កម្ពុជាយើងនេះវាធ្លាក់ចុះមែនទែនដោយយល់ទៅតាមយើងចុះហត្ថលេខាទទួលហើយតែយើងមិនអនុវត្តយើងបែរទៅជាអនុវត្តទៅតាមរបបកុម្មុយនីសផ្ដាច់ការរឹតបន្តឹងពីមួយថ្ងៃទៅមួយថ្ងៃរហូតដល់យើងថាលទ្ធិប្រជាធិបតេយ្យនេះគឺត្រូវបានបំផ្លាញទាំងអស់ណាហើយបានខ្ញុំថាបំផ្លាញទាំងអស់ពីព្រោះធម្មតាលទ្ធិប្រជាធិបតេយ្យជាទូទៅស្នូលរបស់វាគឺការគោរពសិទ្ធិមនុស្សហើយនៅមានសិទ្ធិស្មើគ្នាចំពោះមុខច្បាប់ទោះបីជាអ្នកមាននេនការនយោបាយផ្ទុយក៏ដោយប៉ុន្តែលោកហ៊ុនសែនគឺបានបំផ្លាញនេះទាំងអស់ដោយមិនគោរពសិទ្ធិមនុស្សហើយតែងតែធ្វើច្បាប់ឡើងដើម្បីគៀបសង្កត់ដល់អ្នកណែប្រឆាំងចំណែកកិត្តិយសទៅលើឆាអន្តរជាតិគឺយើងបានដឹងហើយពីព្រោះកិច្ចប្រឹងប្រែងទីក្រុងប៉ារីសនោះគឺបានចុះហត្ថលេខាជាអន្តរជាតិជាអន្តរជាតិកាលណាយើងចុះហត្ថលេខាទទួលយកថាប្រទេសកម្ពុជាយើងនេះនឹងមានរបបដឹកនាំថ្មីមួយគឺលទ្ធិប្រជាធិបតេយ្យសេរីភូបាប៉ុន្តែដល់យើងដើរផ្ទុយទៅគឺប្រទេសដែលគេចុះហត្ថលេខាដើម្បីទទួលស្គាល់ថាយើងនឹងទទួលយករបបនឹងប៉ុន្តែយើងធ្វើបន្តទៅវិញដូច្នេះគឺគេមានការមិនពេញចិត្តជាពិសេសមិនមែនតែប្រទេសធម្មតាទេគឺជាប្រទេសមហាអំណាចទាំង5គេហៅថា permanent member នៅក្នុងអង្គការសហជាតិនោះក៏គេបានចុះហត្ថលេខាទទួលស្គាល់ថាខ្មែរយើងនឹងទទួលយករបបលទ្ធិប្រជាធិបតេយ្យប៉ុន្តែផ្ទុយទៅវិញគឺតែយើងតែងតែរំលោភអ្វីដែលល្បីបំផុតគឺក្នុងការរៀបការចំបោះឆ្នោតការបោះឆ្នោតនោះជារៀងរាល់អាណត្តិប្រទេសលោកសេរីទាំងអស់តែងតែចេញលិខិតមកតកល់ទោសថាការបោះឆ្នោតនេះគឺមិនត្រឹមត្រូវមិនយុត្តិធម៌ហើយមានការគៀបសង្កត់ធ្វើទុកបុកម្នេញដល់អ្នកដែលមាននយោបាយផ្ទុយពីពីគណៈបកប្រជាជនហ្នឹងដូច្នេះការគៀបសង្កត់នេះវាសំសួរលោកមួយដែរមួយទៀតបាទលោកសំអភាសាយដោយសារតែលោកលើកឡើងថាវាប៉ះពាល់មុខមាត់ប្រទេសជាតិកម្ពុជារបស់យើងហ្នឹងកាន់តែខ្លាំងធ្វើឲ្យពិភពលោកហ្នឹងគេបានមើងងាយមើលស្រាលដល់យើងរហូតដល់ប្រទេសយួនប្រទេសថៃជុំវិញខ្លួនយើងហ្នឹងក៏ហ៊ានមើងងាយយើងដែរចង់ចែកប្រទេសកម្ពុជាយើងហែកគ្នាស៊ីហើយដោយមិនមានការគោរពអីញញើតអីតតិចសោះនេះដោយសារតែមេដឹកនាំរបស់យើងកំសោយខ្វះការយល់ដឹងហើយគ្មានដោយសារតែដឹកនាំប្រទេសរបៀបដូចសពថ្ងៃធ្វើឲ្យគេមើងងាយបាក់មុខមាត់បែបហ្នឹងឬមួយដោយសារអ្វីផ្សេងលើសពីហ្នឹងបាទតែខ្ញុំបាទចង់ឲ្យលោកបញ្ជាក់កន្លែងហ្នឹងថែមតិចទៀតហើយមួយទៀតកាលណាបើពិភពលោកគេមិនគ្រប់គ្រងគេមិនទទួលស្គាល់ទេវាបាត់បង់ផលប្រយោជន៍អ្វីខ្លះសម្រាប់ប្រជាពលរដ្ឋយើងដូចជាសេដ្ឋកិច្ចក្តីដូចជាការលក់ដូរលក់ចាញ់លក់ចូលអីជាដើមឡាក់ទាំងអស់នេះសេដ្ឋកិច្ចទេសចរទាំងអស់នេះវាបាត់បង់ផលប្រយោជន៍ដល់ប្រជាពលរដ្ឋយើងហ្នឹងដោយសារតែរឿងទាំងអស់ហ្នឹងតើអញ្ចឹងមានដែរទេបាទតែខ្ញុំចង់ឲ្យលោកបញ្ជាក់ឲ្យច្បាស់ចំណុចទាំងហ្នឹងថែមតិចទៀតឲ្យលោកនៅសល់2នាទីទៀតបាទសូមជួយបាទអរគុណបាទចំណុចនេះគឺសំខាន់មែនតើបាទដូចយើងបានដឹងហើយនៅក្នុងដែនប្រធានបទរបស់យើងនេះគឺថាដឹកនាំដោយនីតិរដ្ឋកាលណាដឹកនាំដោយនីតិរដ្ឋគឺមានន័យថាដឹកនាំទៅតាមអារម្មណ៍នៃអ្នកដឹកនាំកាលណាដឹកនាំទៅតាមអារម្មណ៍គឺវាធ្វើឲ្យមានការបែកបាក់នៅក្នុងសង្គមជាតិកាលណានៅសង្គមជាតិយើងមានការបែកបាក់គឺសង្គមជាតិយើងនេះវាខ្សោយដល់ពេលវាខ្សោយគឺអ្នកចិត្តខាងគេអត់មានកតញើតចំពោះយើងទេគឺគេមើងងាយយើងគេអាចបង្ខិតព្រំដែនគេអាចធ្វើអីតាមប្រចិត្តពីព្រោះគេអត់ខ្លាចយើងទេពីព្រោះយើងវាខ្សោយហេតុអីបានវាខ្សោយយើងបែកបាក់ផ្ទៃក្នុងមូលហេតុដែលបែកបាក់ផ្ទៃក្នុងគឺការដឹកនាំជានីតិមិត្ត
ការដឹកនាំដែលមានតែមិនគាត់កាលណាធ្វើអ្វីទៅតាមមិនដែលយេគឺមានន័យទៅតាមអារម្មណ៍ដូច្នេះបើអារម្មណ៍អ្នកដឹកនាំល្អក៏ស្ថានភាពនៅក្នុងប្រទេសក៏មានការល្អប្រសើរអ្នកដឹកនាំដែលមានថ្ងៃណាទៅមានអារម្មណ៍មិនល្អក៏បង្កើតច្បាប់ពីទៅទៅដូចជាបញ្ហាថ្មីនេះពីរឿងការកោះកុចដែលយើងមានវិវាទរវាងថៃហើយនិងខ្មែរយើងនេះក៏លោកហ៊ុនសែនក៏គាត់បានថាគាត់នឹងអោយអ្នកច្បាប់ពិនិត្យមើលបញ្ហានេះថាតើដល់ពេលធ្វើច្បាប់ភារវកម្មមួយអ្នកណាប្រឆាំងនឹងគាត់គេចាត់ទុកជាភារវកពាក្យចាត់ទុកប្រជាជនខ្លួនឯងដែលមានទស្សនៈដើម្បីការពារជាតិដើម្បីការពារបូរណភាពទឹកដីជាភារវកអានេះគឺវាជាធនធានណាដែលធ្វើឲ្យមានការបែកបាក់នៅក្នុងអតីតសង្គមជាតិកាលណាយើងមានការបែកបាក់ក្នុងសង្គមជាតិហើយគឺគ្មានប្រទេសជាតិខាងណាមួយគេគោរពហើយនឹងក៏ខ្លាចយើងទេគេតែងតែឆ្លៀតឱកាសជានិច្ចដោយយើងបានឃើញកន្លងមកហើយការបាត់ទឹកបាត់ដីទៅតាមអតីតព្រំប្រទល់គឺកោះអីនេះរដ្ឋាភិបាលយើងមិនដែលបានយកចិត្តទុកដាក់ទេគឺតែងតែនិយាយបំភ្លៃបំភិនការពារនៅទង្វើទ្វេប្រទេសរបស់គេជារហូតគេគិតតែប្រយោជន៍តែខ្លួននិងប្រយោជន៍បាក់ពួកគេតែប៉ុណ្ណោះបាទនេះគឺខ្ញុំសូមចូលរួមប៉ុណ្្នឹងបាទបាទអរគុណលោកវ៉ៃស្រឿងឥឡូវលោកបានរៀបរាប់ប្រាប់តកតងទៅនឹងការដែលដឹកនាំរបស់តកូលហ៊ុននេះមានន័យថាតកូលហ៊ុនមិនមានយកមិនមានមិនបានយកចិត្តទុកដាក់មើលថែការពារទឹកដីបូរណភាពនិងអធិបតេយ្យភាពសម្រាប់ផលប្រយោជន៍ជាតិនោះទេអ្វីដែលលោកហ៊ុនសែនធ្វើសប្តាហ៍ថ្ងៃនេះនីតិមាត់មានន័យថាធ្វើទៅតាមអារម្មណ៍ហើយធ្វើទៅតាមអារម្មណ៍នេះទៀតគឺមានន័យថាម៉េចគឺដើម្បីខ្លាចការខ្លាចបាត់បង់អំណាចអញ្ចឹងដើម្បីការពារអំណាចគឺធ្វើច្បាប់បង្កើតថ្មីបង្កើតច្បាប់ថ្មីដើម្បីតែសម្លាប់ជនណាដែលហ៊ានក្រោកឈរប្រឆាំងជាមួយនឹងរបបគាត់តែប៉ុណ្ណោះហើយដូច្នោះប្រទេសជិតខាងជុំវិញយើងនឹងគេមើលឃើញនៅមេដឹកនាំមួយកំសោយខ្វះការយល់ដឹងហើយមិនមានយកចិត្តទុកដាក់អំពីរឿងព្រំដែនសីមាអីទាំងអស់ហ្នឹងបានជាពួកគេនឹងចាប់ផ្ដើមរំកិលព្រំដែនទឹកព្រំដែនគោកទាំងអស់ហ្នឹងដោយសារអីដែលខ្សាតែយើងវាខ្សោយមេដឹកនាំកំសាកមេដឹកនាំកំសោយមេដឹកនាំមិនបានការអីចឹងទៅអញ្ចឹងហើយបានជាធ្វើឲ្យប៉ះពាល់មុខមាត់ដល់លើឆាកអន្តរជាតិជាមេដឹកប្រទេសកម្ពុជាមួយអន់សាយមែនទែនហើយរីឯផលប្រយោជន៍ពីសម្រាប់ប្រជាពលរដ្ឋមានន័យថាប្រទេសសាជោក៏ឈប់មកលេងហើយអ្នកវានយោបាយទុនក៏គេអត់មកដាក់អញ្ចឹងផលប្រយោជន៍ពីប្រជាពលរដ្ឋយើងគឺអត់មានការងារធ្វើអត់មានប្រាក់ចាយជាដើមឡាក់ទាំងអស់នេះអញ្ចឹងសូមអរគុណលោកណាស់ដែលបានឆ្លៃរៀបរាប់ប្រាប់តកតងទៅនឹងការដឹកនាំរបស់តកូលហ៊ុននេះហើយខ្ញុំបាទសូមបំបីចំណាប់អារម្មណ៍បងប្អូនទៅអ្នកស្ដាប់មកជួបជាមួយនឹងលោកដាហ៊ុនម្ដងលោកដាហ៊ុនបាទខ្ញុំបាទនឹងមានសំណួរចោទសួរលោកដូចគ្នាផងដែរហើយបើសិនជាលោកស្ដាប់បាននៅសំណួររបស់ខ្ញុំខាងដើមក៏លោកជឿឆ្លៃមកចោះតែបាទមិនបានទេខ្ញុំនឹងបញ្ជាក់ម្ដងទៀតជូនលោកបាទអ្វីដែលខ្ញុំបាទបើសិនជាលោកឆ្លៃបានសូមជឿបាទបើឆ្លៃមិនបានទេក៏ខ្ញុំមិនសួរតាមបាទទៀតទៀតទេបាទខ្ញុំចង់ឲ្យលោកបញ្ជាក់ម្ដងទៀតបាទបញ្ជាក់សារជាថ្មីម្ដងទៀតដើម្បីស្រួលខ្ញុំបកស្រាយបាទការពិតអ្វីដែលខ្ញុំមុននឹងខ្ញុំសួរនេះខ្ញុំបាទឥឡូវនេះយើងបានតាមដានព្រឹត្តិការណ៍ជុំវិញនៅក្នុងប្រទេសកម្ពុជាយើងនឹងឥឡូវនេះលោកហ៊ុនសែនបានចេញមុខមកគម្រាមមកដល់ប្រជាពលរដ្ឋខ្លួនឯងជាថ្មីម្ដងទៀតហើយលោកហ៊ុនសែនបានលោកហ៊ុនសែននឹងបង្កើតច្បាប់ថ្មីដើម្បីកម្ចាត់ជនណាដែលហ៊ានងើបក្រោកឈរប្រឆាំងនឹងរបបត្រកូលតអំណាចនេះហើយនឹងត្រូវចាប់បានដាក់ពន្ធនាគារឬដាក់គុកឬពន្ធនាគារដោយចោតក្រោមលេសថាជាភៀសវិជ្ជាភៀសវិជ្ជាឬក៏ភៀសវកសំណួរសួរថាការដឹកនាំរបស់ការដឹកបើលោកហ៊ុនសែនហ៊ានធ្វើបែបនេះមែនតើវាមានការប៉ះពាល់ដល់មុខមាត់ប្រទេសជាតិរបស់យើងហ្នឹង
វាប៉ះពាល់ដល់មុខមាត់ប្រទេសជាតិរបស់យើងនឹងអ្វីខ្លះហើយវាប៉ះពាល់ដល់ផលប្រយោជន៍ប្រជាពលរដ្ឋនឹងអ្វីខ្លះហើយលោកអាចរៀបរាប់ប្រាប់ចែកជូនទៅដល់បងប្អូនប្រិយមិត្តដែលស្ដាប់បន្តិចបានទេទៀតសូមគ្រប់ជើញបាទអរគុណចាន់លោកធីមឡតចំពោះសំណួរចាបាទជាការពិតណាអាពាក់ព័ន្ធនឹងបញ្ហាហ៊ុនសែនដែលកម្រៀមប្រជាពលរដ្ឋខ្មែរគ្រប់រូបភាពឲ្យចង់បង្កើតអាច្បាប់ថ្មីនេះយើងឃើញថាអាសប្តាហ៍ថ្ងៃនេះរបស់កម្ពុជាកំពុងតែឈានទៅដល់អាសម័យកាលមួយថ្មីមួយទៀតគឺថាសម័យកាលបកក្រោយអាចចាត់ថាជាសម័យកាលបាលៃពុយសាសសាជាថ្មីក៏អាចថាបានដោយសារអាចយើងក៏លេចមើលក្នុងច្បាប់នៃសិទ្ធិសញ្ញា23ដុល្លារក្តីក្នុងរដ្ឋធម្មនុញ្ញរបស់ខ្មែរក្តីគឺថាបានចែកច្បាស់ថាប្រជាពលរដ្ឋខ្មែរទាំងពីរភេទមានសិទ្ធិចូលធ្វើចូលរួមនយោបាយមានសិទ្ធិបញ្ចេញមតិមានសិទ្ធិបង្កើតគណៈបកមានសិទ្ធិឈរឈ្មោះឲ្យគេបោះឆ្នោតឲ្យខ្លួនលក្ខណៈដូច្នេះចំពោះការបើដែលប្រជាពលរដ្ឋយើងគាត់បញ្ចេញមតិពាក់ព័ន្ធនឹងបញ្ហាបូរណភាពទឹកដីអានេះជាការត្រឹមត្រូវស្របតាមច្បាប់នៃសិទ្ធិសញ្ញា23ដុល្លារដូច្នេះអត់មានខុសឆ្គងចំកន្លែងណាទេក៏មិនតែដោយសាររបស់ហ៊ុនសែនខ្លាចការរិះគន់ប្រជាពលរដ្ឋខ្មែរយើងហើយនឹងខ្លាចការចូលរួមពីមជ្ឈដ្ឋាននានាការជុំវិភពលោកដូច្នេះការហ៊ុនសែនការបានថាធ្វើសកម្មភាពចាប់កម្រាមប្រជាពលរដ្ឋក្នុងប្រទេសផងហើយចាប់ប្រជាពលរដ្ឋយើងដែលក៏បញ្ចេញមតិតាមប្រទេសនានាជាពិសេសដូចប្រទេសថៃយើងឃើញហើយថ្មីនេះក៏ដែលរដ្ឋាភិបាលខ្មែរសហការជាមួយរដ្ឋាភិបាលថៃបានចាប់សកម្មជនអ្នកប្រជាធិបតេយ្យដែលក៏បញ្ចេញមតិប៉ះតាក់ទងនឹងបញ្ហាបរិភពទឹកដីនេះចូលប្រកាន់ថាពួកគាត់ជាអ្នកក្បត់ជាតិឯចាំដាក់លក្ខក៏មិនតែយើងឃើញថានេះជាការចូលប្រកាន់តាមតែនឹងចិត្តរបស់តកុលហ៊ុនទេយើងដឹងសាខហើយលោកខុនសែនមិនដែលយកចិត្តទុកដាក់លើប្រជាពលរដ្ឋមិនដែលស្ដាប់នៅការទាមទាររបស់ប្រជាពលរដ្ឋទេអ្នកណាមួយហេនរីកុននៅទង្វើរបស់ខ្លួនធ្វើគឺគាត់ចោតថាចាអ្នកញុះញង់ឲ្យមានការកថាអស្ថិរភាពក្នុងសង្គមឬក៏ចូលរួមក្នុងក្បត់អីជាដើមឡើយហើយមិនត្រឹមតែប៉ុណ្ណោះទេយើងឃើញថាលោកខុនសែនសប្ដថ្ងៃនេះបានកថាបង្កើតច្បាប់ច្រើនហើយបង្កើតច្បាប់ចាស់ហើយដូចជាច្បាប់ស្ដីអំពីសមាគមនេះច្បាប់ស្ដីអំពីដាក់ប្រទេសក្នុងគ្រាអាសន្នហើយច្បាប់ស្ដីអំពីអ្នកដែលមានសារពីសញ្ជាតិមិនឲ្យធ្វើជានាយករដ្ឋមន្ត្រីហើយច្បាប់និយាយអំពីគណៈបកនឹងស្ដាប់ស្ដីបំពេញបន្ថែមឆ្នាំ2005អាចដាក់ដាក់នៅឡានហ្នឹងដែលធ្វើប្រទេសខ្មែរបាត់បង់ទឹកដីដូច្នេះបញ្ហាដែលប្រជាជនខ្មែរយើងគាត់មិនចង់ឲ្យប្រទេសខ្មែរបាត់បន្តទៀតពាក់ព័ន្ធនឹងបញ្ហាក៏គាត់កាត់ចេញប្រតិកម្មនេះរឿងបញ្ហាដូចជាបញ្ហា CLV ច្រើននេះមិនតនបានក្រាស់ស្ងប់ស្ងាត់ផងបានខ្ទុះឡើងគឺព្រឹត្តិការណ៍ថ្មីបញ្ហាកោះកុចដូច្នេះប្រជាប្រជាយើងគាត់បារម្ភគាត់បារម្ភប្រទេសខ្មែរយើងបាត់បន្តទៀតយួនកំពុងតែមានកម្រិតចង់លេបខាងកើតថៃកំពុងតែមានមហាចេតាលេបខាងលិចដូច្នេះប្រជាប្រជាខ្មែរយើងគាត់បារម្ភមិនមែនគាត់ប្រឆាំងនឹងរបស់ហ៊ុនសែនគាត់បារម្ភទឹកដីយើងមិនចង់ឲ្យបាត់តទៀតដូច្នេះការទាមទារក្រំតែចង់បានរដ្ឋាភិបាលហ៊ុនសែនគួរតែយកបញ្ហាដែលប្រជាប្រជាកិត្តិនំពូនទៅដោះស្រាយតែប៉ុណ្ណេះទេដូច្នេះបើប៉ះសិនជាហ៊ុនសែនចង់បង្កើតច្បាប់ថែមទៀតចង់ដាក់ប្រជាប្រដ្ឋខ្មែរយើងទូទាំងពិភពលោកដែលចំទាស់នឹងបញ្ហាកោះគុជដាក់ពួកគាត់ជាភារកិច្ចនេះហើយដែលបើស្គាល់បញ្ជាក់ឲ្យឃើញថាហ៊ុនសែនកំពុងតែឈានទៅចូលកលងចាស់គឺកលងបលៃទួយសាសខ្មែរសាជាថ្មីដូចស្អីបើប៉ះសិនជាច្បាប់នឹងចែងជាធរមានទទួលស្គាល់ដោយព្រះមហាក្សត្រគឺហ៊ុនសែនសម្លាប់ខ្មែរដោយស្របច្បាប់ដែលពិភពលោកមិនអាចចូលប្រកាន់បានដូចស្អីដោយសារបើប៉ះសិនជាពិភពលោកឃើញចូលប្រកាន់ថាហ៊ុនសែនបានបលៃទួយសាសខ្មែរហ៊ុនសែនមានច្បាប់នឹងសំអាងថាច្បាប់នឹងបានគេថាចែងហើយ
តាំងពីមហាក្សត្រខ្មែរក៏បានចោះហត្ថចោះប្រហោះហត្ថលេខាលើច្បាប់នេះទៀតអានេះហើយដែលបញ្ហា50%ចំពោះប្រជាពលរដ្ឋនិងអនាគតរបស់កូនចៅខ្មែរអាចចាត់ទុកថាហ៊ុនសែនកំពុងតែធ្វើតាមគោលការណ៍ដែលយូបញ្ជាខ្ចីដែលហ៊ុនសែនឲ្យបលាយខ្មែរជាសារជាថ្មីម្ដងទៀតដូចសម័យខ្មែរក្រហមដូច្នេះអាបញ្ហានេះហើយយើងមិនអាចទទួលយកបានទេបើបសិនជាហ៊ុនសែនចង់ចោលប្រជាពលរដ្ឋខ្មែរជាភេរវកនរណាជាភេរវកអ្នកណាជាភេរវកគឺរបបហ៊ុនសែននឹងតកូលហ៊ុនសែនកំពុងតែធ្វើបាបប្រជាពលរដ្ឋខ្មែរគ្រប់រូបភាពនេះថ្មីថ្មីនេះប្រជាពលរដ្ឋខ្មែរកាន់តែបញ្ចេញមតិចោទប្រកាន់ថាក្បត់ជាតិតើក្បត់ជាតិកន្លែងណាកាត់កាន់តែទៀមទេអស់ហ៊ុនសែនដោះស្រាយយកបញ្ហាកកុញដាក់ពាក្យប្តឹងទៅតុលាការយុត្តិធម៌អន្តរជាតិតែប៉ុណ្ណោះទេមិនមែនចង់នាំគ្នាផ្ដួលរលំរបស់ហ៊ុនសែនទេអត់មានទេកាត់ចង់តែអស់ហ៊ុនសែនយករឿងកកុញដាក់ទៅតុលាការអន្តរជាតិដើម្បីដោះស្រាយកត់មិនចង់ឲ្យបាត់អកោះនឹងបន្តទៀតដោយបញ្ហាកោះសោះយើងបាត់រួចទៅហើយដូច្នេះប្រជាប្រដ្ឋខ្មែរគិតបារម្ភអាបញ្ហាចំពោះខ្ញុំខ្ញុំក៏បារម្ភដូចគ្នាអ្នកណាមួយដែលមិនស្រឡាញ់ទឹកដីអ្នកណាមួយដែលមិនស្រឡាញ់ស្របឡាខ្លួនមានតែបកគលហ៊ុនសែនទេដែលបកគលក្បត់ជាតិចង់បានអំណាចសុខចិត្តកាត់ទឹកកាត់ដីអបរទេសយកអំណាចមកធ្វើបាក់ខ្មែរខ្លួនឯងហើយការពារជនបរទេសរស់នៅលើទឹកដីខ្មែរយ៉ាងសុខសាន្តអានេះហើយយើងប្រឆាំងនឹងបដិសេធនៅទង្វើក្បត់ជាតិនៅទង្វើព្រៃផ្សៃដងវើកថាដេកអាចារ្យរបស់ហ៊ុនសែនសពថ្ងៃធ្វើលើប្រជាប្រដ្ឋខ្មែរយើងមិនអាចទទួលយកបានស្រេចដូច្នេះយើងខ្មែរនៅកោះសុខត្រូវតែរួបរួមគ្នាសាមគ្គីគ្នាចូលរួមក្នុងចលនាតស៊ូចិត្តរបស់លោកសមស៊ីបង្ខំហ៊ុនសែនត្រូវតែស្ដាប់យល់នៅយោបល់និងមតិរបស់ប្រជាប្រដ្ឋដែលកាន់កំពុងតែមទេអោយអ្វីដែលការអោយហ៊ុនសែនធ្វើសពថ្ងៃគឺការពារបូរណភាពនិងអធិបតេយ្យភាពនៃប្រទេសកម្ពុជាយើងបាទខ្ញុំសូមចូលរួមប្រវត្តិសូមអរគុណសម្បងមកយល់លោកកាធីមឡាអរគុណណាស់ដែលលោកដាវហ៊ួនបានឆ្លើយយ៉ាងក្បោះក្បាយហូហែដូចទឹកធ្លាក់ពីលើថ្មអញ្ចឹងក៏ថាដាក់មកក្រាក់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 មកម៉ាច់មកហ៊ុនសែនងើបមុខអត់រួចទេទីមួយលោកបានថាលើឆាកអន្តរជាតិនឹងត្រូវណាស់ពិតណាស់ហើយធ្វើឲ្យពិភពលោកនេះគេមើលងាយមើលស្រាលខ្មែរយើងមិនត្រឹមតែខ្មែរមិនត្រឹមតែសៀមហើយនឹងយួនដែលមើលងាយខ្មែរចង់បានចង់ហែកទឹកដីខ្មែរចែកគ្នាស៊ីទេសូម្បីតែអន្តរជាតិពិភពលោកក៏គេអត់ឮថាចង់តែដាក់វាទៅយកទុនស្រុកខ្មែរអត់មានអាតោតលសោះគេសុកចិត្តទៅថៃនិងទៅយួនគេសុកចិត្តទៅភូមាដែលអាក្រក់ក្រៃលែងអ្វីដែលយើងដឹងទាំងអស់គ្នានោះគឺថានៅក្នុង142ប្រទេសលើឆាកអន្តរជាតិខ្មែរយើងគឺ141គឺអាក្រក់ក្រៃលែងគឺឈ្មោះនៅក្នុងពួកប្រភេទពួកខ្មៅនឹងហើយយើងគិតមើលនៅអាក្រក់ជាងយើងមានតែប្រទេសតែមួយគាត់ពិភពលោកគឺមានតែមួយទេវេណេសេឡាបានណាវេណេសេឡាហ្នឹងមានតែប្រទេសមួយហ្នឹងក្រៅប្រទេសវេណេសេឡាគឺសូម្បីតែភូមាក៏គ្រាន់បានជាងយើងចឹងសរុបសេចក្តីមកមានន័យថាម៉េចបងប្អូន142ប្រទេស141គឺយើងចឹងហើយមកដល់ពេលនេះលើឆាកអន្តរជាតិមានន័យថាយើងមានទុះទន់ធន់ធោដោយមិនអាចងើបមុខរួចសូម្បីតែយើងជាកូនខ្មែរចេញមកខាងក្រៅគេសួរតែមកពីណាកម្ពុជាតែថាកម្ពុជាគេងើបមុខគេដើរគេងាកមុខចេញដើរអត់និយាយរយយើងទេដោយសារអីដែលយើងមានមេដឹកនាំចឹងឥឡូវនេះខ្ញុំបាទសូមអរគុណណាស់លោកដាវហួនហើយលោកបានរៀបរាប់ប្រាប់មិញក្បោះក្បាយល្អខ្លាំងណាស់ឥឡូវនេះខ្ញុំបាទសូមបំពេញចំណាប់អារម្មណ៍បងប្អូនព្រៃមេតែស្ដាប់មកជួបជាមួយនឹងវគ្គមិនរបស់យើងម្នាក់ទៀតគឺវគ្គមិនថ្មីថ្មោងមិនថ្មីថ្មោងវគ្គមិនជើងចាស់តែចូលមកក្នុងកញ្ចក់ទូរទស្សន៍ RPA របស់យើងនៅក្នុងពេលថ្មីថ្មីហើយគឺលោកឯកសរមហើយលោកឯកសរមនេះក៏លោកមានវោហាសាស្ត្រទ្រឹស្ដីហ្នឹងក៏មិនធម្មតាដែរហើយខ្ញុំនៅបកគោលទូរទស្សន៍ឲ្យលោក5ដូចគ្នាលោកឯកសរមបាទខ្ញុំបាទនឹងចោទសួរសម្ពោធដោយសម្បត្តិសួរលោកទាំងពីរខាងដើមដែរសួរថានៅក្នុងប្រទេសកម្ពុជារបស់យើងនេះហើយយើងបានដឹងទាំងអស់គ្នាហើយដឹកនាំដោយតកូលហ៊ុនឥឡូវនេះតកូលហ៊ុនបានចេញមកគម្រាមបាទគម្រាមមកដល់ប្រជាពលរដ្ឋខ្លួនឯងជាថ្មីម្ដងទៀតហើយលោកហ៊ុនសែនបាននឹងបង្កើតច្បាប់ថ្មីដែលកម្ចាត់ជនណាដែលហ៊ានក្រោកឈរប្រឆាំងនឹងរបបតកូលហ៊ុនតអំណាចនេះនឹងត្រូវបានចាប់ដាក់ទ
ទុកពន្ធឬដាក់ទុកពន្ធនាគារដោយចោតក្រុមលេសថាជាជនភេរវៈជាភេរវៈជនឬក៏ភេរវៈកហើយសំណួរសួរថាបើលោកហ៊ុនសែននៅតែបន្តធ្វើអំពើយំក្នុងព្រៃដីបែបនេះទៅលើប្រជាប្រដ្ឋខ្លួនឯងតើវាបាត់មុខមាត់វាប៉ះពាល់មុខមាត់ប្រទេសជាតិប៉ះពាល់មុខមាត់នៅលើឆាកអន្តរជាតិហើយនឹងបាត់បង់នូវផលប្រយោជន៍ប្រជាប្រដ្ឋរបស់យើងនឹងបែបណាខ្លះហើយលោកអាចរៀបរាប់ប្រាប់តែជូនទៅដល់បងប្អូនប្រិយមិត្តអ្នកស្ដាប់បន្តបានទេទៀតសូមគោរពជើញបាទយូតផងបាទបាទយូតផងលោកលោកឯងស្រំលោកស្ដាប់ខ្ញុំបានច្បាស់ដែរទៀតលឺខ្ញុំនិយាយទៅវិញទេលឺឬបាទលឺល្អលឺហើយបាទតែលោកលឺខ្ញុំទេបាទសំណួរខ្ញុំសួរខ្ញុំលឺខ្ញុំលឺចាចាប៉ុន្តែសំណួរបងវាគ្មានក៏នេះហ្នឹងគឺបានមកសួរមកខ្ញុំហ្នឹងគឺវាគ្មានយើងទាំងពីររូបគាត់បានបកស្រាយយ៉ាងក្បោះក្បាយហើយប៉ុន្តែខ្ញុំគាត់បញ្ជាក់ថែមចំណុចខ្លះខ្លះព្រោះកាលណាយើងនិយាយពីរបបហ៊ុនសែនដែលហ៊ុនសែនគាត់រំលឹកឡើងនៅចង់ធ្វើច្បាប់ដាក់ប្រជាពលរដ្ឋខ្មែរអ្នកស្នាជាតិជាពិសេសប្រជាពលរដ្ឋខ្មែរទូទៅគាត់មានបារម្ភការព្រួយបារម្ភរបស់គាត់បាត់ទឹកដីខ្មែរបូរណភាពទឹកដីខ្មែរនេះជាពិសេសដែនកោះដែនសមុទ្រនេះម្ដងហើយម្ដងទៀតកាលហ្នឹងបាត់នៅក្នុងឆ្នាំ2005គឺបាត់កោះត្រល់មិនមែនតែបាត់ទាំងកោះត្រល់ទេបាត់ប្រជុំកោះត្រល់ហើយនឹងដែនសមុទ្រមួយចំនួនទៀតឥឡូវនេះឈានមកដល់កោះគុចដែលថៃវាថាកោះគុចហ្នឹងគឺវាបើយើងមើលទៅទស្សនវិជ្ជាបច្ចុប្បន្នគឺវាស្ទើរតែបាត់ទាំងស្រុងហើយដោយសារថៃវាបានដាក់ប្រជាជនវាមករស់នៅហើយដាក់ធ្វើគេហៅថារីសតវាស្អីស្អីការអភិវឌ្ឍវាគឺនៅលើកោះគុចហ្នឹងវារយៈពេលច្រើនឆ្នាំរួចទៅហើយហើយដែលលោកហ៊ុនសែនឬក៏រដ្ឋមន្ត្រីមួយចំនួនបណ្ឌិតគ្រប់គ្រងគណៈបកប្រជាជនមួយចំនួននេះថាកោះគុតនឹងឬហ៊ុនម៉ាណែតផ្ទាល់ក៏បាននិយាយថាវាមិនបាត់ដោយណាវាមិនលិចដោយណានេះវាមិនលិចទេកោះត្រក៏វាមិនលិចដោយណាដែរបើគេថាវាបដូរម្ចាស់គ្រប់គ្រងហើយកោះគុតនេះក៏បដូរម្ចាស់គ្រប់គ្រងដែរបើសិនយើងមិនតបបានឥឡូវខ្ញុំចង់សង្កត់លើច្បាប់ដែលហ៊ុនសែនចង់លើកមកធ្វើច្បាប់ដើម្បីដាក់អ្នកដែលរិះគន់អ្នកដែលទាមទារឲ្យរដ្ឋាភិបាលធ្វើទៅតាមរដ្ឋធម្មនុញ្ញអាហ្នឹងគឺយើងទាមទារថ្ងៃនេះគឺទាមទារទៅតាមស្មារតីនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនិងស្មារតីនៃខ្លឹមសាររដ្ឋធម្មនុញ្ញអញ្ចឹងរដ្ឋធម្មនុញ្ញនៃប្រជាជាតិកម្ពុជាយើងឆ្នាំ1993ក្នុងមាត្រា35បានចែងច្បាស់ហើយបានចែងច្បាស់យ៉ាងច្បាស់ខ្លាចតែហ៊ុនសែននឹងក៏ធ្វើច្បាប់ខ្លួនឯងមិនដែលអានហើយក៏មិនដឹងងោខ្វាក់អីនៅច្បាប់ហ្នឹងទេព្រោះគាត់និយាយដែលតែប្រឆាំងច្បាប់ហ្នឹងជានិច្ចអញ្ចឹងមាត្រាទី35គេចែងយ៉ាងម៉េចរដ្ឋធម្មនុញ្ញចែងយ៉ាងម៉េចគឺចែងថាប្រជាពលរដ្ឋខ្មែរទាំងពីរភេទមានសិទ្ធិចូលរួមក្នុងកិច្ចការនយោបាយកិច្ចការសង្គមកិច្ចការសង្គមវប្បធម៌និងសង្គមកិច្ចហើយរដ្ឋជាអ្នកធានាឃើញទេជាអ្នកគេហៅថាវប្បធម៌និងរបស់ប្រទេសជាតិអញ្ចឹងយើងមើលវាចក្រសានទី2
នៅសេចក្តីស្នើទាំងឡាយរបស់ប្រជាពលរដ្ឋរបស់ប្រជាពលរដ្ឋត្រូវបានទទួលការពិនិត្យយ៉ាងម៉ត់ចត់របស់ស្ថាប័នរដ្ឋអញ្ចឹងយើងមើលយ៉ាងម៉េចឥឡូវហ៊ុនសែនជាស្ថាប័នរដ្ឋហ៊ុនសែនដឹកនាំរដ្ឋហ៊ុនសែនជារដ្ឋមន្ត្រីឬក៏ប្រជាពលរដ្ឋសាមញ្ញឃើញយើងមើលអញ្ចឹងក្នុងនាមគាត់ជាមេដឹកនាំមួយក្នុងនាមគាត់ជាប្រធានព្រឹទ្ធសភាឥឡូវនេះបច្ចុប្បន្ននេះហើយហល់ថ្ងៃនេះចង់ធ្វើស្ដាច់ទៅទៀតព្រោះគាត់យកប្រធានព្រឹទ្ធសភាដើម្បីពេលព្រះមហាក្សត្រមានព្រះរោគឬក៏ទៅយាងទៅប្រទេសណាឬទៅអវត្តមាននៅក្នុងប្រទេសហ៊ុនសែនឡើងធ្វើស្ដាច់ហ៊ុនសែនចង់ធ្វើស្ដាច់មំនងគាត់ឥឡូវយើងមើលមកច្បាប់មកវិញបើសិនគាត់ធ្វើច្បាប់ហ្នឹងវាប្រឆាំងនឹងរដ្ឋមនុស្សលក្ខិកណាបើគាត់ចង់មកកាត់ច្បាប់នេះលក្ខិកណាដែលគាត់ធ្វើវិសុទ្ធនកម្មច្បាប់រដ្ឋធម្មនុញ្ញបាទគាត់អាចធ្វើទៅបានអាហ្នឹងឲ្យវាទៅជារបបគុំនេះក្នុងឆ្នាំទសវត្ស80អាហ្នឹងគាត់អាចដាក់ប្រជាពលរដ្ឋណាមួយឬក៏ក្រុមណាមួយជាពួកឧទាមបានដែរឥឡូវយើងមើលមកវិញយើងក៏ចង់ដឹងថាតើបើហ៊ុនសែនធ្វើជាច្បាប់ហ្នឹងយើងក៏ត្រូវជំរុញប្រជាពលរដ្ឋខ្មែរទូទាំងពិភពលោកត្រូវជំរុញឲ្យមានរដ្ឋាភិបាលមួយដើម្បីឲ្យវាទូសវត្ស80វាមានរដ្ឋាភិបាលត្រីភាគីនិងរដ្ឋាភិបាលក្រមការគ្រប់គ្រងរបស់វៀតណាមដែលទូសវត្ស80ហ្នឹងឃើញអាចចឹងវាមាន challenge គ្នាវាមានសមតុល្យគ្នាដើម្បីយើងតតាំងផ្លូវច្បាប់ហើយយើងដាក់ស្នើតអង្គការសហជាតិឲ្យបកស្រាយថាតើកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសហ្នឹងបានបញ្ចប់និងបានគេហៅឲ្យខ្មែរហ្នឹងបញ្ចប់សង្គ្រាមរវាងខ្មែរនិងខ្មែររវាងកំណត់ខ្មែរនិងខ្មែរហើយគេហៅថាផ្សះផ្សាជាតិនិងរួបរមជាតិតើខ្លឹមសារនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនិងខ្លឹមសារនៃរដ្ឋធម្មនុញ្ញនៃប្រតិភិណកម្មកម្ពុជាឆ្នាំ1993ហ្នឹងឲ្យហ៊ុនសែនឲ្យអន្តរជាតិឆ្លើយថាតើឥឡូវនេះដំណាក់កាលនេះតើប្រទេសកម្ពុជាត្រូវតែតតចោលភាគីឬក៏ប្រជាពលរដ្ឋខ្មែរណាចូលរួមកិច្ចការនយោបាយកិច្ចការសង្គមនឹងឲ្យទៅជានៅក្រៅច្បាប់ទៀតឬយ៉ាងណាឃើញទេអញ្ចឹងយើងត្រូវបង្កើតរដ្ឋធម្មនុញ្ញមួយដើម្បីឲ្យវា challenge គ្នាឲ្យប្រកួតប្រជែងគ្នាឲ្យដូចទូសវត្ស80ណាព្រោះទូសវត្ស80យើងមានភាគី3បច្ឆាំងគ្នាដើម្បីរឿងកាហៅថាតតល់គ្នារឿងដែលរបបរដ្ឋកម្ពុជាដែលគ្រប់គ្រងនៅវៀតណាមអញ្ចឹងបើហ៊ុនសែនបើចេញជាច្បាប់នេះយើងអាហ្នឹងយើងមានទៅប្រទេសខ្មែរណាបានយើងតតស៊ូណាកើតយើងទៅចូលរួមបោះឆ្នោតណាកើតបើហ៊ុនសែនផាត់យើងចោលអស់ហើយណាហ៊ុនសែនផាត់យើងចោលអស់អញ្ចឹងមានតែមួយទេមានជំរឿសមួយយកហ៊ុនសែនធ្វើច្បាប់នេះទៅប្តឹងទៅអង្គការសហប្រជាជាតិទៅឲ្យក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិដែលបានចោះលេខការលើកិច្ចប្រពៃសន្តិភាពទីក្រុងប៉ារីសហ្នឹងឲ្យបកស្រាយថាតើឥឡូវនេះដំណាក់ការរដ្ឋាភិបាលហ៊ុនសែនហ្នឹងគាត់រំលោភច្បាប់ម្ដងហើយម្ដងទៀតម្ដងហើយម្ដងទៀតពីអាណត្តិមួយទៅអាណត្តិមួយអាណត្តិមួយទៅអាណត្តិមួយនេះមិនចេះឈប់ឈរឲ្យផាត់ប្រជាពលរដ្ឋខ្មែរដែលចូលរួមកិច្ចការនយោបាយកិច្ចការសង្គមនេះមិនឲ្យធ្វើបង្កើតគណៈបកមិនឲ្យគេហៅថារិះគន់រដ្ឋាភិបាលហ្នឹងបានបញ្ចេញការមតិជាសារធារណៈបានអញ្ចឹងយើងត្រូវយកអាហ្នឹងទៅប្តឹងអង្គការសហជីវិតយកច្បាប់ហ៊ុនសែននឹងដែលធ្វើដាក់យើងទៅជាភេរវកភេរវជនអាហ្នឹងយើងយកអាហ្នឹងទៅប្តឹងអង្គការសហជីវិតអាហ្នឹងឲ្យតែហ៊ុនសែនចេញគឺយើងយកអាហ្នឹងទៅទៅមុនយើងទៅប្តឹងតែម្ដង
ព្រោះដើម្បីយើងយងអាច្បាប់ហ៊ុនសែនធ្វើហ្នឹងហើយយើងទៅស្រែកដល់អង្គការជាតិថាឥឡូវនេះគេផាត់ពួកខ្ញុំចោលថាហើយតើតើយើងរត់ដំណោះស្រាយនៃការបង្រួបបង្រួមជាតិផ្សព្វផ្សាយជាតិយ៉ាងម៉េចហើយចូលរួមក្នុងការបោះឆ្នោតយ៉ាងម៉េចបើពួកខ្ញុំរិះគន់មិនបានចូលរួមមិនបានបំបែកបំបាក់រំលាយគណៈបកគេចោលឃើញចោលប្រកាន់គេគ្រប់បែបយ៉ាងរំលោភសិទ្ធិមនុស្សគ្រប់បែបយ៉ាងអាហ្នឹងអញ្ចឹងខ្ញុំសង្កត់ធ្ងន់ដល់ហ្នឹងហើយយើងត្រូវតែទៀមទាមេដឹកនាំដែលមានសក្តានុពលមួយដែលយើងតតាំងគ្នាជាមួយហ៊ុនសែនអញ្ចឹងយើងជំរុញពួកគាត់ដើម្បីបង្កើតជារដ្ឋាភិបាលនេះមួយនិរទេសមួយឬរដ្ឋាភិបាលសមោលមួយដើម្បីយើងធ្វើដូចកាលទសវត្សរ៍80ហ្នឹងមកយើងនឹងយងច្បាប់ហ៊ុនសែនព្រោះកាលណាគាត់ធ្វើច្បាប់នេះយើងមិនអាចចូលទៅបានទេកាលណាចូលគេចាប់ដាក់គុកកាលណាចូលគេអាចសម្លាប់យើងអញ្ចឹងមានន័យថាយើងច្បាប់នេះយើងទៅប្តឹងអង្គការសិទ្ធិជាតិអញ្ចឹងខ្ញុំសូមមានមតិបណ្ដឹងចុះបាទអរគុណច្រើនដែរលោកឯកសរមលោកពិតជាកថាវគ្គរបស់ខ្ញុំបាទទាំង3ថ្ងៃនេះគឺថាអស្ចារ្យណាស់ហើយខ្ញុំសប្បាយចិត្តណាស់ពេលដែលខ្ញុំបានស្ដាប់អ្នកទាំង3លើកឡើងអំពីហេតុនិងផលតាក់ទងទៅមេដឹកនាំកំសោយមួយនេះតាក់ទងទៅមេដឹកនាំស្រឡាញ់តែតកោអស់ស្រឡាញ់តែអំណាចមួយនេះហើយធ្វើឲ្យបាត់បង់ទឹកនិងដីរបស់ខ្មែរយើងបូរណភាពនិងអធិបតេយ្យភាពក្តីឬក៏បូរណទឹកហើយនិងដីរបស់យើងត្រូវបាត់បង់មួយចំនួននេះក៏ថាធ្វើឲ្យយើងឈឺចាប់ណាស់ហើយបានលោកទាំង3ជួយបកស្រាយបែបនេះធ្វើឲ្យខ្ញុំបាត់កាន់តែភ្លឺច្បាស់ហើយប្រជាពលរដ្ឋខ្មែរយើងបានស្ដាប់ហើយក៏គាត់មានការសប្បាយចិត្តដែរខ្ញុំជឿច្បាស់ថាអ្នកដែលស្នាហាជាតិពិតប្រាកដអញ្ចឹងឥឡូវនេះខ្ញុំបាទសូមបំពេញចំណាប់អារម្មណ៍បងប្អូនពេលមានតែស្ដាប់មកជួបនឹងវគ្គខ្មែររបស់យើងម្នាក់ទៀតហើយមិនដដែលទេតែម្ដងទៀតលោកវាយសរឿងហើយសំណួររបស់ខ្ញុំបាទនៅពេលនេះគឺនៅក្នុងប្រធានបទដដែលតែសំណួរនេះគឺចង់ដឹងថាសំណួរសួរថាចេះទេលោកនេះសំណួរសួរថាតើលោកហ៊ុនសែនបាទសប្ដថ្ងៃនេះគាត់កំពុងតែភ័យស្លន់ស្លោខ្លាចបាត់បង់អំណាចឬមួយយ៉ាងណាទៅតែគាត់កំរាមកំបាត់ថាកំរាមសំណត់កម្លាប្រជាពលរដ្ឋខ្លួនឯងនឹងប្រើគ្រប់ល្បិចស្នៀតទាំងអស់ដើម្បីកម្ចាត់ប្រជាពលរដ្ឋឬកម្ចាត់អ្នកសាហាជាតិហើយរហូតមកដល់សប្តាហ៍ថ្ងៃនេះតើវាតាក់ទងនៅដោយកាត់ធ្វើបែបនេះដោយសារតែការពីអំណាចរបស់គាត់ពិតប្រាកដឬក៏កាត់ធ្វើបែបនេះដើម្បីការពីទឹកដីខ្មែរពិតប្រាកដបាទខ្ញុំបាទចង់ឲ្យលោកជួយបកស្រាយបំភ្លឺកន្លែងនឹងតិចទៀតតើលោកហ៊ុនសែនពិតជាភ័យខ្លាចមែនឬមួយក៏លោកហ៊ុនសែនពិតជាអ្នកសាហាជាតិបាទសូមគ្រប់ជឿទៀតអត់លឺអត់លឺលោកវាយសរៀនយេហៅឡូឡូឡូលឺហើយបាទលឺបាទបាទបាទអរគុណបាទចំពោះសំណួរនេះគឺថាល្អមែនតើថាតើលោកហ៊ុនសែនដែលខំប្រឹងប្រែងធ្វើច្បាប់នានាដើម្បីគៀបសង្កត់បង្ក្រាបជនជាតិខ្លួនឯងនេះគឺថាវានឹងមានអីដែរដោយសារលោកហ៊ុនសែនខ្លាចស្លន់ស្លោឬក៏យ៉ាងណារឿងនេះគឺវាជារឿងពិតឬមួយក៏គាត់នឹងស្នេហាជាតិពិតប្រាកដមែនបាទបាទធ្វើដើម្បីជាតិដើម្បីប្រទេសជាតិបាទឥឡូវបើសិនជាគាត់ជាអ្នកស្នេហាជាតិគាត់ត្រូវទទួលយោបល់ពីគ្រប់បាទមាននការនយោបាយគ្រប់គណៈបកនយោបាយដើម្បីមកធ្វើការវិនិច្ឆ័យដើម្បីសម្រាំងយកនៅអ្វីដែលល្អសម្រាប់គ្រប់គ្រងប្រទេសដូច្នេះគ្រប់គណៈបកនយោបាយគេចូលរួមនៅក្នុងការសម្រេចកិច្ចការធំធំនានាជាពិសេសផ្នែកខាងបរណភាពទឹកដីឬក៏កិច្ចការពាក់ព័ន្ធនឹងការបរទេសនយោបាយនៃការបរទេសគឺថាត្រូវតែស្ដាប់នៃសម្លេងនៃគណៈបកប្រឆាំងបាទដើម្បីធ្វើការរួមជាមួយគ្នានឹងរកចំណុចដែលល្អដើម្បីការពារបរណភាពទឹកដីហើយនឹងបបការពារកិត្តិយសជាតិអីជាដើមប៉ុន្តែផ្ទុយទៅវិញគាត់មិនដែលគិតអញ្ចឹងទេគិតតែពីប្រយោជន៍តែខ្លួនរបស់គាត់និងអំណាចតែខ្លួនរបស់គាត់ដូច្នេះហើយគាត់ចង់ឲ្យប្រជាជនខ្មែរទូទៅនឹងគឺថា
ក៏ថ្វាយបង្គំកិនណាដូចជាទេវតាលើកតម្កើងកិនដូចជាស្ដេចផែនដីដូចជាណែលោកគឹមសុកអូនោះគឹមសុកឯងលោកជាមសុកកិនបានថាស្ដេចដែលមានអំណាចខ្លាំងជាងគេស្រុកខ្មែរគឺស្ដេចមិនបានពាក្យមកគាត់ស្ដេចអត់ពាក្យមកគាត់គឺជាស្ដេចហ៊ុនសែនហ្នឹងឯងដែលមានអំណាចខ្លាំងរហូតដល់ទៅត្រួតដេញព្រះមហាក្សត្រនឹងតទៅទៀតដូច្នេះអ្វីដែលគេធ្វើទាំងឡាយនោះគឺគាត់មិនមែនជាអ្នកស្នេហាជាតិពិតប្រាកដទេគឺគឺស្នេហាអំណាចនិងស្នេហាបពួកស្នេហាអំណាចដោយយើងបានឃើញហើយគឺគាត់បានត្រៀមលក្ខណៈដាក់បន្តកូនបន្តចៅគាត់ដូច្នេះតួនាទីនៃរដ្ឋមន្ត្រីនៃប្រទេសកម្ពុជាគឺត្រូវតែប្រកលហ៊ុននេះជាការរៀបចំរបស់គាត់ដូច្នេះហើយបានគាត់សប្តាហ៍នេះគាត់កំពុងតែត្រៀមលក្ខណៈរៀបចំមកដេញឆ្កាផ្លូវធ្វើយ៉ាងណាឲ្យមានតែត្រកូលកើតមួយទេដែលមានសិទ្ធិនៅក្នុងការធ្វើនាយករដ្ឋមន្ត្រីរីឯអ្នកដទៃទៀតគឺកើតបានផាត់ចែងហើយដូច្នេះគណៈបកប្រឆាំងទាំងឡាយគឺមិនអាចទៅចូលរួមបានទេដោយលោកប៉ុនសរមឯកនេះកើតបានលើកឡើងហើយថាកាលណាបង្កើតច្បាប់ភារវកម្មនេះឡើងគឺអ្នកដែលតវ៉ាខ្លាយជាភារវកគឺថាមានន័យថាលោកហ៊ុនសែននេះបានផាត់គណៈបកប្រឆាំងចែងអស់ហើយមិនអាចចូលរួមបានទេកាលណាយើងដាក់នាមទៅតាមអារម្មណ៍ហើយទៅតាមការចង់បានរបស់យើងដោយប្រះចាកពីរដ្ឋធម្មនុញ្ញទាំងស្រុងគឺមានន័យថាមិនមែនស្នេហាជាតិទេគឺស្នេហាអំណាចហើយក្នុងការស្នេហាខ្ញុំសូមបញ្ជាក់កន្លែងហ្នឹងបន្តិចកាលណាក៏ធ្វើច្បាប់ផាត់អ្នកនៅខាងក្រៅមិនមែនតែត្រឹមអ្នកនៅខាងក្រៅទេណាគឺនៅខាងក្នុងអ្នកនៅខាងក្នុងក៏មិនអាចតិចទៀនមិនអាចអីគេប្រើអាច្បាប់នោះដើម្បីចោទថាអ្នកឯងក្បត់ជាតិអ្នកឯងភេរវៈជនភេរវករចឹងចាប់ទោះបីយើងបង្កើតគណៈបកយ៉ាងម៉េចចូលរួមគណៈបកយ៉ាងម៉េចក៏គេចោទយកអាច្បាប់នោះមកសំអាងដែរអាហ្នឹងយើងមិនអាចធ្វើស្អីបានយើងមិនអាចអញ្ចឹងមានតែជំរើសមួយទេគឺយើងត្រូវតែយកអាមូលហេតុយកឯកសារអស់ហ្នឹងយកច្បាប់ហ្នឹងទៅប្តឹងអង្គការសិទ្ធិជាតិដើម្បីឲ្យគេបកស្រាយនៅលើកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសថាតើប្រជាជនខ្មែរទាំងអស់ជនរួមជាតិខ្មែរទាំងអស់ហ្នឹងមានសិទ្ធិក្នុងការចូលរួមកិច្ចការនយោបាយកិច្ចការសង្គមដែរឬអីឬក៏មានតែមួយក្រុមទេមួយក្រុមទៀតផ្សេងទៀតផាត់ចោលផ្សេងទៀតឲ្យថាគេនិយាយពីរឿងជាតិនិយាយរឿងទឹកដីនិយាយពីសង្គមចោលគេប្រកាន់គេអាហ្នឹងយើងត្រូវតែសួរអង្គការសិទ្ធិជាតិអានសូមអរគុណបាទសូមអរគុណលោកអ្នកស្រីបាទបាទហើយនៅក្នុងចំណុចនេះដោយតែលោកប៉ុនឯសរុបបានលើកឡើងនេះក៏ដូចជាយើងបានឃើញសកម្មភាពលោកប្រធានសំរងស៊ីនឹងហើយគាត់បានរៀបចំជាចលនាមួយគេហៅថាចលនាជាតិតស៊ូអានេះគឺជាចលនាមួយដែលកំពុងតែរៀបចំឡើងដើម្បីគៀបសង្កត់ហ៊ុនសែននេះកុំអោយគាត់ជីសេះលេខដែរនៅក្នុងការគ្រប់គ្រងរដ្ឋរបស់កិតដែលប្រើនីតិមិត្តនោះសម្រាប់ដាក់នាំនៅក្នុងប្រទេសកម្ពុជានេះហេតុអីបានខ្ញុំលើកឡើងតាមតំណែងពីព្រោះអាចលនាតស៊ូនេះគឺជាចលនាតស៊ូមួយដែលបើកចំហគ្រប់និន្នាការនយោបាយឬក៏គ្រប់សន្តិភាពណានៃប្រជាជនកម្ពុជាយើងទូទៅគឺអាចមានសិទ្ធិចូលរួមនៅក្នុងការតបាដើម្បីស្ដារលទ្ធិប្រជាធិបតេយ្យយើងឡើងវិញឬក៏អាចឈានចូលទៅដល់បង្កើតរដ្ឋាភិបាលក្រៅប្រទេសមួយ
ដើម្បីតតាំងនឹងលោកហ៊ុនសែននៅលើឆាកអន្តរជាតិជាពិសេសនៅលើអតីតអង្គការសហជីវជាតិដោយយើងបានធ្លាប់លើហើយគឺកាលណាយើងមានអតីតរដ្ឋាភិបាលក្រៅប្រទេសមួយគឺយើងអាចតតាំងដើម្បីដណ្ដើមក៏អីនៅអង្គការសហជីវជាតិហ្នឹងអានេះគឺជាចលនាមួយដែលដូចជាយើងយកអតីតបញ្ហាច្បាប់អភិរក្សកម្មអរដែលលោកហ៊ុនសែនបានបង្កើតឡើងនេះទៅប្រឹងដល់អង្គការសហជាតិដើម្បីឲ្យគេពិនិត្យឡើងវិញថាតើលោកហ៊ុនសែនដែលធ្វើនេះវាខុសបន្តិចក្រហមឬក៏អត់បាទប៉ុន្តែបើតាមការយល់របស់យើងគឺថាការបង្កើតច្បាប់បដិញ្ញាភិរិកម្មសម្រាប់បដិញ្ញាគេបសង្កត់ដល់ប្រជាជនយើងដែលតវ៉ានៅបញ្ហាផ្សេងផ្សេងដែលយើងមើលឃើញថារដ្ឋាភិបាលយើងនេះក៏វាធ្វើខុសដែលនាំឲ្យមានប៉ះពាល់ដល់បញ្ហាបរណភាពទឹកដីហើយក៏ប៉ះពាល់ដល់ដែនសុខមាលភាពនៅក្នុងសង្គមប្រទេសនៃកម្ពុជាយើងនឹងបាទសរុបមកខ្ញុំថាដែលចលនាតស៊ូចលនាជាតិតស៊ូនេះគឺសូមឲ្យបងប្អូនយើងនេះគឺថាយើងចូលរួមទាំងអស់គ្នាពីព្រោះការចូលរួមនេះគឺយើងបានមើលឃើញហើយថាការដឹកនាំរបស់លោកហ៊ុនសែននេះគឺថាវាដើរកាន់តែឆាយឡើងឆាយឡើងរហូតដល់ហៅលេងលឺហើយដូច្នេះយើងត្រូវតែរមមធ្យោបាយទាញត្រឡប់មកវិញឲ្យបានបើមិនចឹងទេគឺយើងមានបញ្ហាហើយឥឡូវខ្ញុំសូមចូលរួមតិចត្រង់ដែររឿងខាកោះកោះគុជបាទសូមជួយរឿងកោះគុញលោកហ៊ុនម៉ាណែតនេះគឺថាសព្វថ្ងៃនេះគឺកំពុងតែចោះចារគ្នាមិនទាន់ឯកភាពនៅឡើយទេយើងក៏មិនយល់ព្រមនៅអ្វីដែលខាងថៃគេចង់បានហើយថៃក៏មិនយល់ព្រមនៅក្នុងអ្វីដែលយើងចង់បានអានេះគឺជារឿងមួយដែលខ្ញុំថាជារឿងប្រជាភិថុនទេឆ្នៃបានខ្ញុំថាជារឿងប្រជាភិថុនប្រជាប្រជាភិថុនលុះបើសិនជាការចោះចារនេះវាថិតថាកោះគុជនោះគឺជានៅតំបន់ផ្សោដល់ហើយថៃក៏មិនទាន់ទៅអភិវឌ្ឍយើងក៏មិនទាន់បានអភិវឌ្ឍអីទេដល់នេះយើងត្រូវចរចាគ្នាតើតើគេមានសិទ្ធិត្រឹមប៉ុណ្ណាយើងមានសិទ្ធិត្រឹមប៉ុណ្ណានេះយើងអាចចរចាគ្នាទៅលើអតីតតំបន់ផ្សោហ្នឹងដល់ឥឡូវនេះកោះគុជនេះវាមិនមែនតំបន់ផ្សោទេកោះគុជនេះគឺគេបានអភិវឌ្ឍទូទាំងកោះរួចទៅហើយគេមានរចនាសម្ព័ន្ធគេមានអតីតរដ្ឋាភិបាលយើងគេក៏គ្រប់គ្រងត្រឹមត្រូវដូចជាអដែងកោះអធិបតេយ្យភាពរបស់គេរួចទៅហើយដូច្នេះការចរចាវាអត់មានទម្ងន់អីទេគឺគេមិនព្រមថាឥឡូវចរចានេះវាកណ្ដាលបានមកយើងហើយគេនឹងរើអដែងរចនាសម្ព័ន្ធរបស់គេផ្ទះសំបែងរីសតផ្សេងផ្សេងគេចេញពីទីនោះដោយការណែចរចាគ្នាជាទ្វេភាគីគឺថាមិនអាចទៅរួចទេដូច្នេះអព្ភ័យដែលប្រជាជនខ្មែរជំរុញឲ្យរដ្ឋាភិបាលយើងនេះប្រើយន្តការអន្តរជាតិគឺច្បាប់តុលាការអន្តរជាតិគេ ICJ នោះគឺវាមកពីបញ្ហានឹងឯងពីព្រោះគេបានគ្រប់គ្រងរួចទៅហើយតែគ្រប់គ្រងរួចទៅហើយគឺគ្មានទេរឿងទ្វេភាគីនោះវាមិនអាចទៅរួចទេលុះត្រាតែកន្លែងនោះជាតំបន់សថៃក៏អត់ទាន់បានចូលយើងក៏អត់ទាន់បានចូលពួកយើងនៅចរចាគ្នាដើម្បីចែកការគ្រប់គ្រងនៅលើកោះនោះគ្នាតើនរណាបានប្រហែល100នរណាបានប្រហែល100ប៉ុន្តែនេះគឺគ្រប់គ្រងរួចទៅហើយដូច្នេះគ្មានទេរឿងទ្វីបភាគីបាទអរគុណបាទអរគុណលោកវ៉ៃសរឿងពិតណាស់លោកលើកឡើងចំណុចចុងក្រោយនេះពិតជាត្រឹមត្រូវហើយការពិតជាក់ស្ដែងគឺអញ្ចឹងនៅកោះគុជរបស់យើងកោះគុជដែលថាមានតំបន់ស៊ីត្រួតនោះ
ឬក៏ដែលលោកបានលើកឡើងនោះគឺថាបើសិនតំបន់សមែនថៃក៏មិនត្រូវបានតូតអភិវឌ្ឍខ្មែរយើងក៏មិនត្រូវបានតូតអភិវឌ្ឍបានន័យថាយើងមិនអាចទៅរៀបចំធ្វើឲ្យបានទេបើនៅក្នុងចំណុចហ្នឹងយើងអាចទៅការចរចាគ្នាបានយើងចរចាដោយអ្វីដែលលោកលើកឡើងមែនប៉ុន្តែឥឡូវហ្នឹងគេធ្វើគេអភិវឌ្ឍពេញទំហឹងគេដាក់រីអាកន្លែងតំបន់អភិវឌ្ឍរបស់គេមាននៅកន្លែងរីសតកន្លែងតំបន់ទេសចរហើយមានការដាំដុះដំណាំដាំដុះក៏គិតក៏ក្រែងហើយយើងទៅទៅទៅចរចាអីថ្ងៃនេះអញ្ចឹងហើយហាក់បីដូចជាទៅតែភាកបិដេកឡើងគេដាំបាយឆ្អិនស៊ីចង់អស់ហើយចាំយើងទៅថាក៏អាចទៅដាំយើងចែកគ្នាសិនវាហាក់បីដូចជា too late បន្តិចហើយបើតាមប្រសាសន៍របស់លោកលើកឡើងគឺដូចជាមិនសមហេតុផលទេហើយអញ្ចឹងដែលលោកហ៊ុនម៉ាណែតដែលបានលើកឡើងដែលបាននៅក្នុងប្រាប់អបអរសាទរប្រាប់ត្រាប់បាភីរដ្ឋខ្មែរយើងទូទៅទាំងពិភពលោកហ្នឹងហាក់បីដូចជាកំពុងតែធ្វើវិជាបឋិតសម្ដើម្បីជួយលំងាប់អារម្មណ៍ឬក៏ធ្វើឲ្យប្រជាពលរដ្ឋស្ងប់ចិត្តកុំឲ្យធ្វើការបះបោរក្រោកឈរប្រឆាំងដើម្បីធ្វើបាតកម្មផ្ដួលរំលំឲ្យជាដើមឡាក់ទាំងអស់នេះហើយបើមិនដល់លោកហ៊ុនសែនលោកខ្ញុំគិតថាតកូលហ៊ុនហ្នឹងប្រហែលជាឲ្យគេតាំងពីជំនាន់ដែលឆ្នាំកៅផ្លាយដែលគាត់បាននិយាយថាគាត់ជីអូបតូវហ្នឹងគិតថាខ្មែរមិនមានអាស្គាល់ទេឲ្យដីមួយហ្នឹងទៅលក់ឲ្យគេមក100លានអីឬ1000លានអីចឹងទៅឧទាហរណ៍អាចខាងចឹងក៏ថាបានដែរឬក៏មួយកាត់ឲ្យគេអញ្ចឹងក៏ថាបានអញ្ចឹងមកដល់បច្ចុប្បន្ននេះយើងមើលឃើញច្បាស់ថាកោះគុជហ្នឹងដោយលោកបាននិយាយចឹងហាក់បីដូចជាបើអង្គវិញក៏ដាំទៅជាបាយឆ្អិនបាត់ទៅហើយហើយបើសិនតែយើងមិនដឹងទៅតឡាការអីតឡាការអន្តរជាតិទេយើងអត់មានឱកាសទេអញ្ចឹងចំណុចនេះខ្ញុំបាទសូមអរគុណណាលោកវ៉ៃសឹងលើកឡើងចំណុចចុងក្រោយនេះអញ្ចឹងខ្ញុំបាទសូមបំបីចំណាប់អារម្មណ៍បងប្អូនពេលមិនដែលស្ដាប់មកជួបវគ្គមុខរបស់យើងបន្តទៀតសំណួររបស់ខ្ញុំបាទសួរខុសពីលោកវ៉ៃសឹងបន្តិចប៉ុន្តែនៅក្នុងន័យតែមួយនឹងទេគ្រាន់តែអញ្ចឹងឥឡូវនេះខ្ញុំបាទសូមឲ្យបងប្អូនយើងចាប់ស្ដាប់នៅចម្លើយរបស់លោកដាវហ៊ួនហើយលោកក៏ប្រកែកវោហាសត្រស្ដីនឹងការចូលដឹងច្រើនផ្នែកខាងរឿងព្រឹត្តិការណ៍ជុំវិញនៅក្នុងប្រទេសកម្ពុជាផងដែរបាទលោកដាហ៊ួនអ្វីដែលខ្ញុំចង់ដឹងទៀតនោះគឺថាចង់ដឹងថាសៀមយួនបាទនាំគ្នាបាទសៀមយួនណានាំគ្នាហែកប្រទេសកម្ពុជារបស់យើងហែកស៊ីដោយសាច់ចឹងហើយបន្តសប្ដាហ៍លើកថាយកព្រំដែនទឹកយកព្រំដែនគោកចែកគ្នាពេលអាកើតបានតិចអង់គ្លេសត្រូវយកបន្តិចដែររាល់ដងយើងមើលឃើញចឹងតាំងពីប្រវត្តិសាស្ត្រខ្មែរហើយបើយើងមើលមកដល់ពេលនេះគឺថានេះដោយសារអីដោយសារតែគេយកដោយគ្មានការញញើតក្រែងមកដល់រាជរដ្ឋាភិបាលខ្មែរបន្តិចណាសោះបើយើងមើលទៅនោះដូចហាក់បីដូចជាគ្មានក្រែងញញើតដល់រាជរដ្ឋាភិបាលឬដល់ប្រជាពលរដ្ឋខ្មែរបន្តិចណាសោះតើនេះមកពីខ្មែរយើងមានមេដឹកនាំខ្វះការយល់ដឹងកំសោយខ្លាចមុខខ្លាចក្រោយហើយការពៀតែអំណាចនឹងទូនាទីរបស់ខ្លួនឬមួយក៏យើងមានមេដឹកនាំដែលអស់ចាមហិមាខ្លាំងពូកែស្នេហាជាតិបានជាគេធ្វើបែបនេះបាទខ្ញុំចង់ដឹងណាស់ថាបើពីយើងមានមេដឹកនាំកំសោយខ្វះការយល់ដឹងខ្លាចមុខខ្លាចក្រោយការពៀតែអំណាចទៅគេធ្វើបែបនេះឬមួយក៏យើងមានមេដឹកនាំល្អដែរតែគេនៅតែធ្វើបែបនេះដោយសារអ្វីដែរបាទខ្ញុំឲ្យលោកជួយបកស្រាយគឺតកតងទៅនឹងសំណួររបស់ខ្ញុំបាទនេះចោតសួរឲ្យបងប្អូនខ្មែរបានដឹងថានេះគេយកមុខយកក្រោយដោយសារតែយើងមានមេដឹកនាំអកំសោយខ្លាចមុខខ្លាចក្រោយហើយមិនហ៊ានការពារទឹកដីខ្លួនឯងឬមួយក៏យើងមានមេដឹកនាំស្នេហាជាតិបាទសូមជួយបាទអរគុណចាស់ថាលោកធីមរតពពន់នឹងសំណួរនឹងជាការពិតណាស់ដោយការលើកឡើងរបស់លោកវៃសរឿនអញ្ចឹងគឺថាយើងអភ័ព្វណាស់ខ្មែរយើងយើងមានមេដឹកនាំមួយកាត់ពូកែខាងស្នេហាអំណាចនឹងឋានៈនឹងលុយកាក់ទៅណាទេមិនមែនជាអ្នកស្នេហាជាតិដើម្បីការពារអសិបតិយភាពនិងបូរណភាពទឹកដីទេដូច្នេះយើងឃើញថាបញ្ហាដែលប្រទេសទាំងពីរទាំងខាងលិចទាំងខាងកើតកំពុងតែរួមគ្នាហែកប្រទេសកម្ពុជារៀងរៀងខ្លួនដោយសារមេកំសោយមេយើងអត់មានសមត្ថភាពដោយសារបញ្ហានឹងហើយដោយសារថៃនិងយួនក៏ដឹងថាអាមេបាក់យើងជាអាមេកំសោយអាមេលុងអំណាចអាមេលុងនឹងគេថាលៀបសការៈសឹកចិត្ត
បាត់បង់ទឹកដីដើម្បីអំណាចអានេះចំណុចទី1ចំណុចទី2បើប្រទេសខ្មែរយើងមានអធិបុលស្មើនឹងសៀមស្មើនឹងយួនណាប្រទេសទាំងពីរមិនហ៊ានទេមិនហ៊ានគេថាជ្រៀតជែកចូលដែនអធិបតេយ្យជាភាពរបស់ខ្មែរគេដឹងថាហ៊ុនសែនជាអបុគ្គលរស់ដោយសារដង្ហើមរបស់គេដូច្នេះបើអ្នកឯងមិនតាមសំណើរបស់ខ្ញុំខ្ញុំនឹងផ្ដាច់ដង្ហើមនេះបើប្រសិនជាហ៊ុនសែនហ៊ានខ្លាំងជាមួយថៃហ៊ុនសែននឹងបាត់អំណាចបាត់អំណាចដោយសារកម្លាំងនៃប្រជាធិបតេយ្យនៅខាងក្រៅសពវាយលុបចូលខាងក្នុងសពងើបឡើងអានេះហើយដែលជាចំណុចខ្សោយមេដឹកនាំយើងខ្ចីដង្ហើមគេដកដូច្នេះគេដឹងអាឆ្លៀតឱកាសនឹងហើយគេលេបត្បាក់ទឹកដីយើងម្ដងបន្តិចម្ដងបន្តិចមិនសឹមតែអាកាសគួយទៅបើប៉ះសិនជាហ៊ុនសែនមិនយល់ស្ដាប់តាមសំណើរបស់ប្រជាពលរដ្ឋទេសៀមនឹងយកបន្តទៀតក៏មិនតែយើងមិនដឹងថាយកកន្លែងណាទៀតទេនេះឥឡូវឈានទៅកោះកុងបាទកោះកុងបាទកោះគួយបានហើយអាចឈានដល់កោះកុងនេះបាទបាទដូច្នេះចំណែកខាងកើតដូចគ្នាយើងក៏ដូចគ្នាដោយសារអាមេក្បត់ចិត្តនឹងក៏ខ្ចីដង្ហើមយួនដកដែរដូច្នេះយួនវាមិនខ្លាចបើហើយញ៉ាំប្រឆាំងអញនឹងបិទដង្ហើមរបស់នែឯងអានឹងហើយដែលជាគ្រោះលោកណាហ៊ួនលោកណាហ៊ួនសួរលោកតិចលោកជាកន្លែងមិញត្រូវល្អមែនទេលោកថាខ្ញុំបានឮដំណឹងនឹងខ្លះខ្លះដែរពីប្រហែលថ្ងៃមុនថាលោកខុនសែនមិនហ៊ានតវ៉ាជាមួយថៃទេដោយសារខ្លាចថៃអន់ចិត្តឲ្យសំរងស៊ីចូលដីថៃរដ្ឋខ្មែរដែលនៅសុខថៃ2លានអ្នកនឹងធ្វើបាតកម្មប្រឆាំងនឹងដើរចូលផ្លូវនឹងអញ្ចឹងហើយសុខចិត្តការពារយ៉ាងដើម្បីការពារយ៉ាងណាកុំឲ្យថៃអន់ចិត្តអានេះចំណុចនេះដែលខ្ញុំបានលើពីបងប្អូននៅថៃតែត្រង់ពិតមិនពិតអានេះខ្ញុំមិនទាន់ហ៊ាននិយាយថាជា 100% ទេប៉ុន្តែបើតាមប្រសាសន៍របស់លោកលើកមិញវាត្រូវនឹងចំណុចនឹងបាទចាសូមអញ្ជើញបន្តទៀតបាទបាទអញ្ចឹងមែនទេទៀតបាទជាការពិតណាស់លោកធីមឡតដូចបាទជាការពិតណាស់លោកធីមឡតដូចយើងដឹងសាប់ហើយការពីចាប់ថ្ងៃ9វិច្ឆិកាឆ្នាំ2019នេះដំណើរមេតភូមិនិវត្តរបស់លោកហ៊ុនលោកប្រធានសមាជិកនឹងចង្ចោះឆេចដីថៃនឹងដើម្បីធ្វើដំណើរមេតភូមិនិវត្តគឺថាហ៊ុនសែនបានខុកខិតជាមួយរដ្ឋាភិបាលថៃយើងមិនដឹងថាខុកខិតជាសំណងលុយកាក់ឬក៏ខុកខិតក្នុងការកថាសញ្ញេបកលទឹកដីឬកោះអីអយជាមួយខាងភាគីសៀមទេអានេះយើងមិនដឹងទេក៏ប៉ុន្តែយើងឃើញថាពិតជាអញ្ចឹងចឹងដូច្នេះយើងឃើញថាហ៊ុនសែនមិនហ៊ានទេដង្ហើមហ៊ុនសែនបានដកបានត្រប់ថ្ងៃគឺប្រទេសទាំងពីរនឹងឯងជួយឲ្យជួយដង្ហើមឲ្យហ៊ុនសែនរស់បន្តទៀតតែបើហ៊ុនសែនហ៊ានតែប្រឆាំងមិនធ្វើតាមនឹងសំណើរបស់គេហ៊ុនសែននឹងដួលរលំទៅស្វ័យប្រវត្តិនៃអំណាចរបស់ខ្លួនដូច្នេះខ្ញុំចំពោះខ្ញុំក៏យកឃើញថាការដែលបញ្ហាកោះគុជក្តីកោះត្រល់ក្តីចំពោះខ្ញុំនៅមានសុទ្ធតិនិយមថាយើងនឹងប្តឹងតោតរាការយុទ្ធធរអន្តរជាតិទាំងមកវិញដោយសារយើងមានឯកសារយើងមានផុសតាងយើងមានអ្វីវិសិទ្ធបែបយ៉ាងទាំងអស់មកក្រឹងតែបើប៉ះសិនជាមេដឹកនាំមួយគិតកំពីប្រទេសជាតិតន្ទោនិរិយកចូលអាសិទ្ធិសញ្ញា2005ដោយបញ្ហា CLV ដែលនិរិយកចូលអាសិទ្ធិសញ្ញាយើងធ្វើបានដូចគ្នាបើប៉ះសិនជាសភាយើងនិងនិរិយកចូលយើងយកច្បាប់នឹងបដិងទៅអង្គការអន្តរជាតិក៏ដូចជាតុលាការយុទ្ធសាស្ត្រអន្តរជាតិឲ្យជួយដោះស្រាយបញ្ហាយើងអត់ក៏ទាំងពីរនឹងយើងមកវិញបានដូច្នេះយើងតាមមិនតាន់ហួសពេលឲ្យតែមានពេលដូចនាំគិតអំពីផលប្រយោជន៍ជាតិគិតអំពីអាយុជីវិតរបស់ប្រទេសជាតិខ្ញុំជឿថាយើងនឹងទាមទារបានក្នុងថ្ងៃអនាគតដូច្នេះពាក់ព័ន្ធងាកមកមេដូចនាំរបស់យើងវិញសប្តាហ៍នេះដែលហ៊ុនសែនបានបង្កើតច្បាប់ម្ដងហើយម្ដងទៀតសិតតែតម្រូវដើម្បីការពារអំណាចរបស់ខ្លួនទាំងអស់នេះយើងឃើញដូចលោកទាំងពីរបាននៅទាំង3នាក់បាននៅសហរដ្ឋអាមេរិកដូចជាសហរដ្ឋអាមេរិកក៏បានធ្វើកិច្ចការវិសោធនកម្មច្បាប់រដ្ឋធម្មនុញ្ញរបស់គេដែរគេធ្វើតម្រូវទៅតាមប្រជាពលរដ្ឋគេដែលចង់បានក
៏ប៉ុន្តែវិសាស្ត្រនកម្មច្បាប់រដ្ឋធម្មនុញ្ញស្រុកខ្មែរគឺធ្វើតម្រូវតាមចិត្តហ៊ុនសែនដើម្បីអំណាចរបស់ខ្លួនគឺបំផិតបំភ័យប្រជាពលរដ្ឋដូច្នេះអាបញ្ហាច្បាប់បើសិនជាបង្កើតដាក់ប្រជាជនជាធិរករដូចលោកសរុបបានលើកឡើងប្រះចាក់នឹងស្មារតី23ដុល្លារទីក្រុងប៉ារីសដោយស្មារតីទីក្រុងប៉ារីសបានបញ្ជាក់ហើយថាប្រជាពលរដ្ឋមានសិទ្ធិធ្វើបកម្មមានសិទ្ធិបញ្ចេញមតិមានសិទ្ធិចូលរួមនយោបាយសកម្មភាពយ៉ាងដូចនេះបើហ៊ុនសែនបង្កើតច្បាប់នឹងមានន័យថាហ៊ុនសែនបិទសិទ្ធិប្រជាជនទាំងសងឲ្យប្រះចាក់ច្បាប់23ដុល្លារដូចនេះយើងនឹងសង្ឃឹមថាការបង្កើតរបស់លោកប្រធានស្ដីទីសមស៊ីចលនាជាតិតស៊ូនឹងអាចតំណាងជារដ្ឋបាលសមូលមួយដើម្បីលើកយកបញ្ហាអស់ទៅនឹងស្នើទៅអង្គការសហប្រជាជាតិឬក៏អន្តរជាតិឲ្យជួយអន្តរាគមន៍និងគេថាអាចឈានដល់ដំណាក់កាលជួកៅអីប្រទេសកម្ពុជាបើតែហ៊ុនសែននៅតែក៏ខ្លួនធ្វើបាក់ខ្មែរចាត់ទុកខ្មែរជាសត្រូវរបស់ខ្លួនបន្តទៅទៀតបាទសូមអរគុណបានល្អមែនទេមែនល្អខ្លាំងណាស់ហើយលោកបានលើកឡើងហើយបញ្ជាក់ច្បាស់ណាស់ថាក្រោមការដឹកនាំរបស់តកូលហ៊ុនសែនថ្ងៃនេះមេដឹកនាំកំសោយកំសាកខ្លាចពុកខ្លាចកៅនេះហើយដែលធ្វើឲ្យប្រទេសកម្ពុជារបស់យើងនឹងបាត់បង់ព្រំដែនទឹកព្រំដែនគោកហើយនេះមិនមែនដោយសារតែព្រំមិនមែនដោយសារតែមេដឹកនាំយើងខ្លាំងទេបើមេដឹកនាំខ្លាំងមែនទោះប្រទេសតូចក៏ដោយក៏អត់ហ៊ានណាស់ប៉ះពាល់បានដែរយើងនិយាយការពិតជាក់ស្ដែងគឺអញ្ចឹងសូមបីសម៉ោចភ្លើងសម៉ោចស្អាក្រងខ្លួនវាតូចបើចិត្តខ្លាហានអញ្ចឹងមែនហើយខ្ញុំជឿច្បាស់ថាប្រទេសតូចដូចប្រទេសអ៊ីស្រាអែលអីអញ្ចឹងសប្តាហ៍ថ្ងៃនេះសូម្បីតែប្រទេសអារ៉ារ៉ង់ហ្នឹងក៏ចង់លបើកដៃលបើកជើងដោយសារវាដែរដោយសារអីដោយសារតែប្រទេសគេតូចមែនតែគេស្នេហាជាតិពិតប្រាកដអញ្ចឹងគេហ៊ានលះបង់បូជាដើម្បីប្រទេសជាតិដើម្បីទឹកដីដើម្បីផលប្រយោជន៍ប្រជាពលរដ្ឋរបស់គេអញ្ចឹងខ្ញុំបាទសូមអរគុណណាស់លោកដាហ៊ុនពិតជាត្រឹមត្រូវអស្ចារ្យណាស់ដែលលោកលើកឡើងតកតងទៅនឹងសំណួររបស់ខ្ញុំបាទចោតសួរនេះហើយរៀបបានបកស្រាយតកតងទៅនឹងកោះគុជក្តីកោះត្រល់ក្តីយើងមិនហួសពេលទេនៅពេលដែលយើងបានមេដឹកនាំម្នាក់ដែលមានអាដាមវគតិនឹងឆន្ទៈធ្វើតតាមឆន្ទៈរបស់រាជហើយស្រាប់មានមរិះសការចំពោះជាតិពិតប្រាកដមែននោះខ្ញុំជឿច្បាស់ថាទាំងអស់នោះនឹងអាចរើបំរាស់ឲ្យសំទោសយើងអាចរើស្ដារនឹងដណ្ដើមយកមកវិញនឹងតបយកមកវិញបានមិនដណ្ដើមទេផងយើងគឺយើងយកវិញបានអញ្ចឹងខ្ញុំបាទពេលនេះដោយសារតែពេលវេលារបស់យើងជិតដល់ហើយអញ្ចឹងខ្ញុំបាទសូមបង្កលទូនាទីរបស់យើងនៅហៅថា5ឬ6 7 8នាទីនេះជូនទៅដល់លោកឯកសរមដែលថាដែលលោកអង្គុយតែទាំងរងចាំយូរហើយចាំស្ដាប់នៅសំណួររបស់ខ្ញុំបាទដូចគ្នាសំណួររបស់ខ្ញុំបាទនេះគឺសំណួរនេះគឺខ្ញុំចង់សួរសំណួរនឹងដូចគ្នាខ្ញុំចង់ដឹងថាឥឡូវនេះខ្ញុំមានការឈឺចាប់ណាស់ចំពោះរឿងថៃហើយនឹងរឿងយើងសៀមហើយនឹងយួនយើងបាច់ហាត់ថៃហើយនឹងវៀតណាមទេសៀមហើយយួនពីរណានេះគឺថាពីរណានេះគឺអត់ដែលមានចេតនាល្អជាមួយខ្មែរទេរហូតតាំងពីដើមមករហូតដល់សប្ដាហ៍ឥឡូវនេះមកដល់សប្ដាហ៍ថ្ងៃនេះឃើញថាពួកវាអង្កលព្រំដែនគោកផងវាអង្កលព្រំដែនទឹកផងនាំគ្នាចែកហែកគ្នាស៊ីប្រទេសកម្ពុជារបស់យើងដោយគ្មានការយឺតក្រែងដល់ប្រជាពលរដ្ឋខ្មែរឬក៏មានដឹកនាំអីបន្តិចណាសោះចំណុចនេះខ្ញុំបាទចង់ដឹងណាស់មេលោកអៃស្រំតើដោយសារតែយើងមានមេដឹកនាំដែលស្នេហាជាតិដែលខ្លាំងពូកែឬមួយក៏យើងមានមេដឹកនាំកំសាកខ្លាចមុខខ្លាចក្រោយគិតតែពីផលប្រយោជន៍លៀបសក្ការៈហើយនឹងអំណាចក្រុមគូសាររបស់ខ្លួនឬមួយយ៉ាងណាបាទបានជាធ្វើឲ្យប្រទេសជិតខាងទាំងពីរនេះមានការកក្លឿនកងើលហើយមិនមានការយ៉ាញើតក្រែងដល់ប្រទេសកម្ពុជាសូម្បីតែបន្តិចសោះនោះបាទសូមឲ្យលោកជួយបកស្រាយបំភ្លឺតកតងទៅនឹងការរំលោភបំពានយកដីគោកដីទឹកទាំងអស់នេះហើយដោយសារអ្វីដែរបាទដោយសារមេដឹកនាំខ្លាំងឬមេដឹកនាំកំសាកបាទសូមជួយទៀតជាបឋមសម័យម្ដងទៀតខ្ញុំលើលោកវ៉ៃសវិលបងសម្រាប់សម្រួលគាត់និយាយមេដឹកនាំកំសាកមេដឹកនាំខ្លាំងវាយ៉ាងម៉េចអានឹងខ្ញុំសើចម្ដងអស់ដំណើចឥឡូវនេះខ្ញុំសង្កត់កន្លែងនឹងបន្តិចខ្ញុំចុចយកចំណុចនឹងបន្តិចតើហ៊ុនសែនជាមេដឹកនាំកំសាកឬក៏មេដឹកនាំកំសោយហ៊ុនសែនទាំងកំសាកទាំងកំសោយនឹងធ្វើឲ្យឈួតទៅទៀតលើឈួតល្ងងល្ងងមិនដល់សួរកូនក្មេង
តើកូនក្មេងណាមួយឲ្យតែវាចេះគិតពិចារណាត្រឹមត្រូវហេតុរឿងប្រទេសជាតិបន្តិចណាឥឡូវយើងនិយាយពីសិស្សនិស្សិតដែលគាត់ជាប់វិទ្យាល័យទៅចោះគាត់ស្រឡាញ់ឲ្យទឹកដីរបស់កោះរបស់គាត់អនណាគាត់បានទៅលេងទៅអីដែរទៅទស្សនាទៅមើលកំសាន្តទេសភាពគាត់ស្រឡាញ់ណាស់គាត់មានចិត្តស្រឡាញ់នឹងទឹកដីរបស់គាត់ដែរអានេះប៉ុន្តែហ៊ុនសែនដែលអត់ស្រឡាញ់នេះគឺមានន័យថាគាត់លងងំតែម្ដងគាត់ភ្លើតែម្ដងហើយគាត់ចង់ដឹកនាំហិចរដ្ឋាភិបាលមួយដែលគ្រប់គ្រងទឹកដីគ្រប់គ្រងប្រទេសបានគឺជាតិសាសនានឹងទឹកដីនឹងតែម្ដងហើយសួរថាគាត់គ្រប់គ្រងស្អីគាត់បំផ្លាញខ្ទេចហ្នឹងសង្កត់គឺខ្ញុំសង្កត់ថាគាត់លងងំគាត់ភ្លើគាត់នេះប៉ុន្តែចំណុចដែលនេះបំផុតគឺហ៊ុនសែនគឺរបៀបគេហៅថាសុំកលុំពុកកលួយគេថាអំពើពុកកលួយក្នុងសេដ្ឋកិច្ចនឹងតែម្ដងពាណិជ្ជកម្មតែម្ដងគឺអំពើពុកកលួយខ្លាំងបំផុតគឺទ្រព្យសម្បត្តិរបស់គាត់មហាសាលពេកឃើញអាចឹងគាត់ធ្វើអ្វីបដោយទាំងអស់ដើម្បីការពារទ្រព្យសម្បត្តិរបស់គាត់ដើម្បីការពារពុជពងតកូលរបស់គាត់ដើម្បីការពារអំណាចរបស់គាត់ធ្វើឲ្យគង់វង្សទោះបីគាត់លក់ប្រទេសលក់ប្រជាជនលក់ជាតិយ៉ាងម៉េចក៏ដោយឥឡូវយើងមើលមកវិញរឿងសៀមវិញយូននេះយើងទៅលើកពីសារបានពីប្រវត្តិសាស្ត្របន្តិចយើងមើលតើផែនទីនៃបច្ចុប្បន្ននេះហើយឡើងយើងផែនទីខ្មែរយើងពីសម័យមុនតើមាននេះមានយូនមានថៃនៅក្បែរហ្នឹងទេក្បែរកោះត្រល់ក្បែរកោះគុតហ្នឹងទេអត់ទេយើងមើលសម័យអាណាចក្រខ្មែរសម័យអាណាចក្រអង្គរមកដល់សម័យលង្វែកយើងមានហើយសិតដែលថៃនេះយូសៀមនេះគឺពីប្រវត្តិសាស្ត្រមានការជួចចត់ណាស់ឈឺចាប់ណាស់ជាមួយខ្មែរយើងមិនបាច់ទៅលើកអីព្រមចំនួនបរាំងនេះអញ្ចឹងថៃវាអត់មានវាមានមហិច្ឆតាលេបទឹកដីខ្មែរជាទូសវត្តជាសតវត្តមករួចទៅហើយរອບសតវត្តរອບទូសវត្តមកអញ្ចឹងយើងអត់មានទៅអនុគ្រោះមហិច្ឆតាប្រទេសជិតខាងដែលលេបទឹកដីខ្មែរម្ដងហើយម្ដងទៀតចាឥឡូវដំណាក់កាលហ៊ុនសែនដំណាក់កាលហ៊ុនម៉ាណែតដំណាក់កាលចៅហ៊ុនសែនតើប្រទេសខ្មែរនៅសល់ប៉ុណ្ណាអស់យ៉ាងម៉េចឥឡូវដំណាក់កាលហ៊ុនសែនអាលីយអស់តាំងពីបឹងបួរតាំងពីសមុទ្រតាំងពីកោះតាំងពីព្រៃឈើយើងអត់មានរ៉ែនៅធម្មជាតិអីនៅក្នុងដែលយើងហៅថាប្រទេសកម្ពុជាសវណ្ណភូមិសវណ្ណភូមិហ្នឹងឥឡូវអស់លីងសវណ្ណភូមិហ៊ុនសែនរំលាយអាសវណ្ណភូមិហ្នឹងចោលអស់បំផ្លាញចោលខ្ទេចព្រៃឈើបឹងបួរទ្រព្យសម្បត្តិប្រទេសខ្មែរយ៉ាងហ្នឹងយើងនិយាយឲ្យច្បាស់តែម្ដងព្រោះយើងឃើញនឹងភ្នែកទាំងអស់គ្នាបើខណ្ណាអ្នកខ្វះវាមានភ្នែកពីរមែនបើខ្វះគូក្បាលនឹងខ្វាក់ភ្នែកវាអត់ហ៊ាននិយាយទេវាដឹងតែស៊ីនឹងដេកអាហ្នឹងយើងច្បាស់តែម្ដងឥឡូវយើងចូលមកវិញអញ្ចឹងយើងមិនអាចបណ្ដេញបណ្ដោយបានទេព្រោះយើងទៅការពារទឹកដីដែលយើងបានទៅសល់ប៉ុណ្ណឹងដែលចំនួនដែលអ្នកដឹកនាំស្នាជាតិនៅជាអ្នកវីរៈភាពនៃមេដឹកនាំយើងចំនួនមុនគាត់ការពារគាត់ទុកបន្សល់ឲ្យកូនខ្មែរនៅប៉ុណ្ណេះយើងត្រូវតែនាំគ្នាការពារឲ្យបានអានឹងយើច្បាស់តែម្ដងអត់មាននៅយើងធ្វើសុំកលុំយើងធ្វើនៅអីអើអើជាមួយហ៊ុនសែនមកនេះព្រោះយើងអត់អាចអើអើមកនេះព្រោះអើអើវាបាត់គ្នាយើងបាត់ម្ដងបន្តិចម្ដងបន្តិចហើយពួកហ៊ុនសែននេះពួកតកោហ៊ុនមេដឹកនាំគណៈបព្វជិជននៅវានិយាយថាមិនដែលបាត់ទេដល់អាម៉ែតនឹងយើងឲ្យមុនអញ្ចឹងនេះអាម៉ែតនិយាយឲ្យមុនក៏វាថាអឯងសរំសួរលោកតិចបាទ
លោកអាចស្រោមសួរលោកមួយទៀតបន្តិចទេបាទលោកជឿថាព្រមអភូមិលោកហេងសំរិនលោកតាហេងសំរិនលោកប្រធានរដ្ឋសភាពីដើមហើយពួចពងពងតកូលគាត់បើតាមខ្ញុំស៊ើបសួរដឹងទៅថានៅតង់ពីចតារបស់ហេងសំរិនមុនចតានឹងនៅភូមិនឹងហើយតាភូមិនឹងពិតជាភូមិយួនមែនដូចហ៊ុនសែននិយាយឬមួយក៏លោកជឿថាឬក៏ជារបស់ខ្មែរយើងអាទៅបើតាមការយល់របស់លោកនេះបើតាមគេនិយាយគេថាដីយួនទេប៉ុន្តែហេងសំរិននៅដីយួនហើយកន្លែងហ្នឹងអាចថាជាដីខ្មែរយើងឬក៏ដីយួនបាទហើយបានឥឡូវបានទៅយួនហើយបាទយើងបាច់គិតទេអូគេដូរបាទសុំទោសគេដូរឥឡូវយើងសុំលាដូរកន្លែងផ្សេងទៅយួនបាទហើយទុកឲ្យខ្មែរវិញយើងកុំទៅនិយាយតាមហ៊ុនសែនផ្លើហ៊ុនសែនឈ្កួតពីព្រោះទឹកដីកម្ពុជាយើងមានតាំងពីកម្ពុជាក្រោមហើយខេត្តណាដែលជាប់នឹងខេត្តកំពង់ចាមខេត្តត្បូងឃ្មុំនេះខេត្តខ្មែរខេត្តកម្ពុជាខោទឹកដីខ្មែរមិនមានទឹកដីយួនទេហើយយួនអីណាឃើញប្រវត្តិសាស្ត្រប្រទេសខ្មែរអាចចាំយើងរក្សាប៉ុណ្្នឹងហើយហើយហ៊ុនសែននេះទៅថាយើងអត់ដល់ភ្លើហ៊ុនសែនគាត់មិនដែររៀនអញ្ចឹងគាត់មិនដឹងប្រវត្តិសាស្ត្រពិតប្រាកដគាត់បំពុលប្រវត្តិសាស្ត្រគាត់បំភ្លៃប្រវត្តិសាស្ត្រការពិតយើងមិនមិននិយាយរឿងអីយើងនិយាយរឿងប្រវត្តិសាស្ត្រប្រទេសខ្មែរគឺដីទាំងអស់នឹងសិទ្ធិដីខ្មែរទាំងអស់ប៉ុន្តែវាឈ្លានពានយើងនិយាយពីវាឈ្លានពានវិញអូឥឡូវយើងនិយាយពីត្រឹមទសវត្ស60 70ហ្នឹងទេអញ្ចឹងយួនវាមានសង្គ្រាមមុន70 50ហ្នឹងគឺវាមានសង្គ្រាមជាមួយអាមេរិកនេះវាមានយួនខាងត្បូងយួនខាងគេអញ្ចឹងកន្លែងណាដែលដាក់តោះយួនយាកមិញយាកកងនេះឃើញអញ្ចឹងនៅដីខ្មែរទាំងអស់ដែលសម្ដេចតាគាត់ចេះតែនិយាយថាគាត់បានជួយយួននឹងរហូតដល់គាត់អស់រីកម្លាំងឃើញអញ្ចឹងគាត់ហៅយួនគាត់ថាអាយួននឹងវាយួនកពើវាកពើឃើញគាត់ជួយឲ្យវានៅរលមើគុណហើយយួនហ្នឹងឯងដែលហ៊ុនសែនថាយួនមានគុណហ្នឹងយួនហ្នឹងក៏បិទយួនមកចូលឈ្លានពានប្រទេសខ្មែរមើលឯកសារទាំងអស់ឃើញអញ្ចឹងវានៅដល់មហិច្ឆតាវាឈ្លានមានខ្មែរវារំកិលព្រំដែនមកឆ្នាំតមួយឆ្នាំមកទូសវត្តទៅមកទូសវត្តឃើញវារំកិលរហូតព្រំដែនអត់ដែលមិនដែលព្រំដែនខ្មែរណាមួយរំកិលទៅយួនវារំកិលចូលមកខ្មែរហេតុអីបើវារំកិលចូលមកខ្មែរហើយហ៊ុនសែនហើយពួកហ៊ុនសែននេះវានិយាយថាមាននៅចំណាញ់ទឹកដីមានចំណាញ់របៀបម៉េចបើព្រំដែនបកគោព្រំដែនវារំកិលមករហូតឃើញទាំងដែនសមុទ្រទាំងដែនគោកវារំកិលរហូតហើយវាចំណាញ់របៀបម៉េចវាអត់ចេះគណិតវិទ្យាទេគណិតវិទ្យាតាណាយើងប្រើរូបមន្តឧទាហរណ៍ណាឥឡូវផែនទីគេអឺគេប្រើខ្នាតយើងតម្កល់ពីបរាំងមកដែលផែនទីបោហ្នឹងគឺខ្នាត1លើ100ពាន់ឃើញទេអញ្ចឹងផ្ទៃកលាដែលគេគុណមកអស់ហ្នឹងមកវាមាន181,035គីឡូម៉ែត្រការ៉េហើយហ៊ុនម៉ាណែតមាននិយាយនេះថាឥឡូវនេះអឺប្រទេសខ្មែរកើនទៅ181,460 36គីឡូម៉ែត្រការ៉េអញ្ចឹងមានន័យថាប្រទេសខ្មែរវាទៅចំណេញទឹកដីទៅវិញហើយសួរថាចាអាផែនទីអាបកូលដែលបង្ខិតចូលមកដីខ្មែរហ្នឹងឥឡូវមុននៅយ៉ាងម៉េចបារាំងនឹងវាឈួតណាហើយបារាំងមើលអីវាល្ងងយ៉ាងខ្មែរហើយបារាំងគេសិតតែមកសិតជំនាញការរបស់គេសិតតែបច្ចេកទេសរបស់គេតាមតាណាគេវិមុំគេគូផែនទីបានវិមុំគេគុណឃើញកលាផ្ទៃនេះគេវាស់វែងរាប់រយឆ្នាំមកបានផែនទីប៉ុណ្ណាផ្ទៃកលាប៉ុណ្ណឹងឃើញអញ្ចឹងបើយើងរៀនគណិតវិទ្យាកាលណាយើងប្រើរូបមន្តឲ្យគេហៅថាផ្ទៃកលាតូចយើងប្រើខ្នាតវាតូចមានន័យថាយើងគុណអាផ្ទៃកលាទៅទឹងបដោយនេះអស់ហ្នឹងមកវាឃើញផ្ទៃកលាតូចអញ្ចឹងវារួមហើយហងៃនេះដែលហ៊ុនសែនគូផែនទីវាស់ព្រំដែនផ្សេងៗជាមួយយួនមិនយកខ្នាត1លើ100,000មកយក50,000
វាបរួញមក 50,000 ដើម្បីគេថាឃើញច្បាស់នោះមក 25,000 ទៀតឃើញទេមួយលើ 25,000 អាចកាន់តែតូចកាន់ណាវាប្រើរូបមន្តកាន់តែតូចវាឃើញផ្ទៃក្លាមិនកាន់តែតូចទេឃើញទេវាឃើញកាន់តែតូចអាចមានន័យថាអញ្ចឹងវារួមនៃខ្មៅវារួមនៃខ្មៅហើយមិនបានតូរីអានោះយើងយល់ថាសួរថាអាម៉ណៃនោះវាចេះគណិតវិទ្យាទេហ៊ុនសែននឹងចេះរូបមន្តគណិតវិទ្យាទេឃើញកាលណាយើងប្រើផ្ទៃក្លាចាក់តកោនៅក្រោយអឺស៊ីឡាំងឯក្រោយកាលណាយើងមើលរង្វង់មូលឯក្រោយកាលណាយើងប្រើឆ្នាតវាតូចគឺយើងគុណឃើញផ្ទៃក្លាវាតូចហ្នឹងមិនខ្វល់អីទេអញ្ចឹងមានតែពួកហ្នឹងឯងភ្លើអត់ចេះអត់ចេះគណិតវិទ្យាទេអញ្ចឹងបាទសូមអរគុណដល់លោកអឺខ្ញុំបញ្ជាក់មិនបន្តិចទៀតអញ្ចឹងមហិច្ឆតារបស់យួននឹងថៃនេះវានៅតែមានមហិច្ឆតាលេបទឹកដីខ្មែរមិនចេះចប់មិនចេះអញ្ចឹងយើងមានតែប្រើយន្តការអន្តរជាតិដើម្បីបញ្ចប់មហិច្ឆតាពួកនេះកុំឲ្យវាលេបទឹកដីខ្មែរម្ដងហើយម្ដងទៀតពីទសវត្សរ៍មួយទៅទសវត្សរ៍មួយពីអសតវត្សរ៍មួយទៅសតវត្សរ៍មួយនៅកូនខ្មែរចំនួនក្រោយលោរទឹកដីនៅម្បានព្រោះខ្មែរយើងវាប្រជាជនវាចេះតែកើតអាទឹកដីវាចេះរួញអញ្ចឹងយ៉ាងណោយណាឃើញយ៉ាងណោយណាហើយយូរទៅចិត្តសាស្ត្រយើងនឹងវាអត់មានគេឌីលទៅទៀតគេឌីលទៅថាពូជសាស្ត្រនឹងមិនចេះការពារទឹកដីมันចេះការពារចិត្តសាស្ត្រខ្លួនឯងអញ្ចឹងយើងឲ្យច្បាស់កុំឲ្យយើងរីគុណយើងត្រីគុណដើម្បីការពារទឹកដីដើម្បីការពារចិត្តសាស្ត្ររបស់យើងបានយើងរីគុណបានយើងរីគុណដើម្បីស្ថាបនាឲ្យមេដឹកនាំរបស់ភ្នាក់ឡើងកុំឲ្យវាចាញ់បោកគេម្ដងហើយម្ដងទៀតកុំឲ្យនៅក្រោមការជិះជាន់របស់បតទេអានោះខ្ញុំសូមសរុបប៉ុណ្ណឹងចាស់សូមអរគុណបាទអរគុណដល់លោកឯកសរមខ្ញុំបាទថាលោកមានប្រសាសន៍វោហាមានប្រសាសន៍ត្រឹមស្ដីនឹងវាល្អខ្លាំងពេកហើយនិយាយស្ដាប់គួរស្ដាប់បានហើយអាកាសខ្ញុំសង្ឃឹមថានឹងបានជួបលោកជាថ្មីទៀតនៅថ្ងៃក្រោយហើយខ្ញុំពេញចិត្តវគ្គរបស់ខ្ញុំគ្រប់គ្នានឹងហើយវគ្គរបស់ខ្ញុំម្នាក់សិតតែមានអាកាសតែឯកទេសផ្នែកខាងកិច្ចការដែលពួកយើងតែកំពុងធ្វើអញ្ចឹងឥឡូវនេះខ្ញុំបាទដល់ពេលវេលាហើយខ្ញុំបាទសូមផ្ដល់ទៅទូនាទីនេះឲ្យលោកឯកសរឿង1ឬ2នាទីចុងក្រោយហើយរួចហើយនឹងឲ្យលោកដៅហ៊ុនដូចគ្នាពាក្យពេចអ្វីដែលលោកមិនទាន់បានឆ្លើយនឹកឃើញមិនទាន់បាននិយាយ1នាទីឬក៏អាចលើសតិចតួចមិនអីទេទៀតហើយលោកសូមជួយមានប្រសាសន៍មកចុះបាទបាទសូមអរគុណបាទខ្ញុំគ្មានអ្វីបន្ថែមច្រើនទេនៅក្នុងចុងក្រោយនេះគឺខ្ញុំព្រមតែសូមប្រាប់ផ្ញើទៅដល់បងប្អូនប្រជាពលរដ្ឋយើងគ្រប់គ្នាថាបញ្ហាស្រុកខ្មែរយើងនេះគឺការទធ្លាក់ដុនដាបហើយជាពិសេសផ្នែកខាងសេដ្ឋកិច្ចលោកវាយស្រឿងសុំតិចសិនដែរដោយសារចេះខ្ញុំមានបងប្អូនយើងថ្ងៃមិញខលមកយប់មិញខលមកខ្ញុំនឹងច្រើនប្រហែលអ្នកដែរមកពីស្រុកខ្មែរផងមកពីស្រុកនេះផងអូស្ត្រាលីនឹងផងថាខ្មែរយើងបាក់ទឹកចិត្តហើយពេលលហ៊ុនសែននិយាយថាគេនឹងបង្កើតច្បាប់នឹងកម្ចាត់ពួកយើងអញ្ចឹងវាគ្មានឱកាសបានឈ្នះទេហើយចំណុចនឹងចង់ឲ្យលោកប្រាប់ថាកុំអោបបាក់ទឹកចិត្តហើយកុំឲ្យមានអត់ចិត្តអស់សង្ឃឹមព្រោះឱកាសកាត់ធ្វើបែបនឹងធ្វើឲ្យយើងខ្លាំងវិញទេបាទសូមជួយបាទខ្ញុំដាក់បាទសូមអរគុណបាទចំពោះបញ្ហាទាំងនេះហើយដែលខ្ញុំថាសូមឲ្យបងប្អូនខ្មែរនេះកុំបោះបង់ការតស៊ូពីព្រោះការតស៊ូរបស់យើងបើមានបោះបង់ទេគឺថ្ងៃណាមួយយើងនឹងបានសម្រេចហើយជាពិសេសក្រុមសកម្មភាពរបស់លោកហ៊ុនសែនគឺតែងតែមានកាត់សង្កលដោយគណៈបកប្រឆាំងហើយនឹងកាត់សង្កលដោយដែងសង្គមអន្តរជាតិជាដើមជាពិសេសលោកសេរីមហាអំណាចខាងលោកសេរីនេះគឺគេតែងតែតាមដានចនិចក្នុងសកម្មភាពរបស់លោកហ៊ុនសែនហើយសូមបងប្អូនកុំបាក់ទឹកចិត្តគឺយើងកាលណាយើងបាក់ទឹកចិត្តមានន័យថាយើងបិទទ្វារការតស៊ូរបស់យើងកាលណាតែបិទទ្វារការតស៊ូរបស់យើងអានេះគឺថាយើងមានន័យថាយើងចាប់ហើយដូច្នេះគឺថាយើងនៅមានផ្លូវចនិចអោយទៅការតស៊ូយើងនៅមានដូចជារឿងរបស់អាមេរិកកាំងមួយគឺថា Mission Impossible
អា Mission Impossible នេះគឺជាឧទាហរណ៍មួយសម្រាប់យើងថាគឺថាយើងគ្នាគ្នាជំរឿនមិនដឹងថារត់ច្រឡាច់ឯងតាប៉ុន្តែការតស៊ូគេអត់បិទទេកាលណាគេមិនបិទគេតែងតែមានគំនិតនឹងឆ្នៃប្រឌិតរត់ច្រឡាច់ឯងតាបានដូច្នេះរឿងនេះដូចជាលោកប្រធានសំរងស៊ីគឺកំពុងតែឆ្នៃប្រឌិតរត់ច្រឡាច់ឯងហើយគឺយើងឃើញថាមានច្រឡាច់ឯងល្អដែរពីព្រោះច្រឡាច់ឯងនេះគឺទោះបីយ៉ាងណាគឺត្រូវតែមានការគ្រប់គ្រងពីនៃខាងលោកសេរីនឹងដែរពីព្រោះលោកសេរីគេមិនឃើញតាហ៊ុនសែននេះងាកទៅគុំនេះខ្លាំងហើយហើយយើងនៅកាន់ជើងខាងលោកសេរីគឺប្រកាសជានឹងមានជាមួយខាងលោកសេរីនេះដើម្បីជួយរកដំណោះស្រាយនិងរកផ្លូវចេញរបស់យើងដាច់ខាតគឺត្រូវតែបានគឺថាគុំអស់សង្ឃឹមនៅតស៊ូបាទសូមអរគុណបាទបាទសូមអរគុណល្អណាស់បាទខ្លីបាទខ្លឹមល្អបងហើយជាងមួយនាទីបន្តិចប៉ុណ្ណឹងឯងឥឡូវនេះខ្ញុំបាទសូមបំបែកចំណាប់អារម្មណ៍បងប្អូនពេលមានស្ដាប់មកជួបជាមួយវគ្គខ្មែររបស់យើងមួយនាទីជាងដូចគ្នាជាមួយនឹងលោកដាវហូនដែលពាក្យពេចអ្វីដែលលោកចង់ផ្ដាំផ្ញើទៅដល់បងប្អូនខ្មែរកុំអោយមានការបាក់ទឹកចិត្តកុំអោយកិនស្លន់ស្លោដោយសារតែលោកហ៊ុនសែនកំរាមព្រោះលោកហ៊ុនសែនក៏ថាអស់អស់ទៅគាត់សុខចិត្តកិនរលាយផែនដីក៏គាត់មិនខ្លាចដែរអញ្ចឹងបាននេះតែគិតមិនបានគិតដល់បងប្អូនទៀតទេអញ្ចឹងខ្ញុំចង់បានប្រសាសន៍របស់លោកដាវហ៊ួនមើលតើលោកមានទស្សនៈនឹងការយកទីបែបណាចំពោះប្រសាសន៍របស់លោកហ៊ុនសែនកម្រាមថាលលាផែនដីក៏គិតមិនព្រមដែរគិតតក៏ស៊ូជាមួយហើយអញ្ចឹងអាចំណុចនេះហើយដែលធ្វើឲ្យប្រជាពលរដ្ឋខ្មែរយើងគិតថាលោកហ៊ុនសែនខ្លាំងបាទធៀបពិតហ៊ុនសែនបានខ្លាំងឯងហ៊ុនសែនកំពុងតែខ្លាចបើគិតមិនខ្លាចគិតមិននិយាយអញ្ចឹងឯងអញ្ចឹងសូមជឿបាទលោកដាវហ៊ួនបាទសូមជឿបាទអរគុណបងជាចុងក្រោយនេះខ្ញុំអត់មានអីវែងឆ្ងាយទេគាត់តែមានចង់មានផ្ញើសារមួយដល់ប្រជាពលរដ្ឋយើងថាកំបត្តិចូលរឿងរបស់អ្នកគ្នាទោះបីជាហ៊ុនសែនចង់បង្កើតច្បាប់ស្អីក៏ដោយគាត់តែជាច្បាប់តាមការចង់បានរបស់ហ៊ុនសែនទេក៏ប៉ុន្តែយើងតស៊ូយកច្បាប់សិទ្ធិសញ្ញា23ដុល្លារមកតស៊ូអនុចំណុចទី1ចំណុចទី2សូមបងប្អូនកុំបារម្ភដោយសារហ៊ុនសែនបានបាត់នៅលេខលទ្ធិប្រជាធិបតេយ្យនៅស្រុកខ្មែរតើបលោកសរស៊ីបង្កើតចំណាចិត្តដើម្បីតស៊ូជានិមិត្តរូបតំណាងឲ្យប្រជាពលរដ្ឋទូទាំងពិភពលោកទាំងក្នុងនិងក្រៅប្រទេសអនុចុចទី1ទី2គឺចំណាចិត្តតស៊ូនេះមិនមែនជាគណៈបកទេគឺសម្រាប់ប្រជាជនយើងទាំងអស់គ្រប់នានាការនយោបាយគ្រប់ស្រទាប់វណ្ណៈទាំងអស់អាចចូលរួមទាំងអស់គ្នាដើម្បីក្នុងការតស៊ូមតិប្រឆាំងនឹងរបបប្រជាហ៊ុនសែនដូច្នេះខ្ញុំសូមឲ្យបងប្អូនកំបាត់ទឹកចិត្តសង្ឃឹមឡើងយើងនៅមានដំណើរដោះស្រាយចាត់ចែងដោយមានលោកសមរស៊ីជាអគ្គមគ្គទេសមួយដឹកនាំផ្លូវជាការតំណាងឲ្យប្រជាប្រដ្ឋយើងទាំងមូលហ៊ុនសែនមិនមែនតំណាងឲ្យប្រជាប្រដ្ឋយើងទៀតទេចប់ហើយគឺថាហ៊ុនសែនជាបុគ្គលអាយ៉ងបរទេសកញ្ចេះបរទេសដើម្បីអំណាចរបស់ខ្លួនតែប៉ុណ្ណោះបាទបាទសូមអរគុណអស់ចាលោកមានប្រសាសន៍ចុងក្រោយក៏មុតស្រួយដូចគ្នាផងដែរលោកឯងយប់នេះដេកប្រហែលវាមិនសូវលក់ទេលោកហ៊ុនសែនខលមកហើយដោយសារតែលោកដាក់មុតស្រួយចំដើមជ្រូកលោកហ៊ុនសែនបាទហើយចឹងហើយខ្ញុំបាទសូមបំបីចំណាប់5បងប្អូនពេញមិត្តស្ដាប់ក៏ជូនទៅដល់លោកឯងសរុបមួយឬពីរនាទីដូចគ្នាផងដែរចុងក្រោយនៅពាក្យពេចអ្វីដែលលោកចង់ផ្ដាំផ្ញើទៀតហើយដើម្បីឲ្យបងប្អូនខ្មែរយើងមានស្មារតីនិងឆន្ទៈនិងឲ្យមានការភាពក្លាហានមុះមុតឡើងដើម្បីការកម្រាមកម្លាចការបង្កើតច្បាប់ថ្មីការកម្រាមសម្លុតទាំងអស់នេះដោយសារតែហ៊ុនសែនខ្លាចបើគាត់មិនខ្លាចគាត់មិនភ័យគាត់មិនធ្វើអញ្ចឹងទេបងប្អូនមានន័យថាគាត់ខ្សោយបានគាត់ធ្វើបែបហ្នឹងខ្លាំងគេមិនដែរស្ដាយទេអញ្ចឹងពាក្យចាស់លោកនិយាយថានៅក្នុងផ្ទះមួយឬក្នុងបន្ទប់មួយបើមានអាណាកោកកាក់ជាងគេនោះគឺខ្លាចជាងគេហើយអញ្ចឹងលោកចាំពាក្យហ្នឹងជាពាក្យបុរាណយើងនិយាយតាំងពីបុរាណមកបាទអញ្ចឹងឲ្យសូមជួយលោកឯងសរុបមានប្រសាសន៍មួយនាទីជាងតិចតួចបាទសូមជួយទៀតបាទខ្ញុំសូមបញ្ជាក់3ចំណុចហ្នឹងកន្លែងហ្នឹងទី1យើងគិតពីផ្លូវច្បាប់ព្រោះយើងតស៊ូផ្លូវច្បាប់ទី1ផ្លូវច្បាប់យ៉ាងម៉េចហេតុអីយើងលើកពីទូសវ័ត80មកបន្តិចហេតុអីបានអង្គការសហប្រជាជាតិនៅអង្គការសហប្រជាជាតិបកគោលឲ្យខ្មែរក្រហមឃើញទេខ្មែរក្រហមគេចាត់ទុកថារបបនឹងជាខ្មៅងឹតសម្លាប់រង្គាលបលាយពូជសាសន៍ប៉ុន្តែហេតុអីបានអង្គការសហប្រជាជាតិទទួលស្គាល់ខ្មែរក្រហមឲ្យនៅរក្សានេះក្អីខ្មែរក្រហម
នៅអង្គការសហជាតិគឺគេគិតពីផ្លូវច្បាប់តស៊ូដើម្បីរំដោះពីប្រទេសមួយដែលឈ្លានពានឃើញទេវៀតណាមយួននឹងវាឈ្លានពានប្រទេសខ្មែរអញ្ចឹងទោះបីខ្មែរក្រហមនឹងធ្វើអាក្រក់យ៉ាងម៉េចក៏គេប្រគល់អង្គអាសនៈដើម្បីតតាំងគ្នាដែរឃើញទេអាហ្នឹងអញ្ចឹងឥឡូវយើងមើលមកវិញផ្លូវច្បាប់ចឹងបានយើងជំរុញឲ្យលោកសំស៊ីនឹងបង្កើតទៅជារដ្ឋាភិបាលដើម្បីឲ្យវាមានខាងផ្លូវច្បាប់បានអង្គការលើជាតិគេមានសិទ្ធិក្នុងការទទួលនៅការសំណើរបស់យើងឲ្យវាស្របនឹងតាមលក្ខខណ្ឌនៃច្បាប់ឃើញទាំងច្បាប់ជាតិនិងអន្តរជាតិអញ្ចឹងច្បាប់ជាតិហ៊ុនសែនតតយើងចោលធ្វើដូចប៉ុលពតអីហ្នឹងដូចទូស្វាត80អីហ្នឹងអញ្ចឹងមានន័យថាម៉េចមិនឲ្យយើងចូលរួមការបោះឆ្នោតបោះហ្នឹងឃើញមិនឲ្យយើងចូលរួមក្នុងការធ្វើនយោបាយទាំងអស់ស្មើភាពគ្នាបោះហ្នឹងអញ្ចឹងស្មើភាពអីមិនបបឆាំងដែលបោះឆ្នោតប្រជាពលរដ្ឋគាត់បោះឆ្នោតឲ្យបន្តិចរំលាយគេចោតគេថាគេអត់មានសិទ្ធិដូចជាឧទាហរណ៍គណៈបកភ្លឹងទៀនថ្មីថ្មីនេះចោតគ្នាថាអត់មានសិទ្ធិពិខែហើយសួរតែគណៈបកវិជនមានសិទ្ធិពិខែមកពីណាបង្ហាញមកបង្ហាញឲ្យគ្នាឲ្យឃើញថាតើគណៈបកវិជនមានសិទ្ធិពិខែហ្នឹងទេអត់បើទៅយកសិទ្ធិពិខែទៅយកវិជនហាណូយវាកើតនៅក្នុងឆ្នាំ1951នោះវាកើតនៅហាណូយអញ្ចឹងទៅយកពីហាណូយមកវិញឃើញទេនៅក្នុងប្រទេសខ្មែរបានមានអាសិទ្ធិវិខិតរបស់គណៈបព្វជិតអាហ្នឹងខ្ញុំសង្កត់ពីទី3ហេតុអីមែនហ៊ុនសែនគាត់ខ្លាចគាត់អត់ចង់បង្កើតអីគឺភាសាគំរាមឲ្យបាក់ស្មានកុំឲ្យប្រជាពលរដ្ឋខ្មែរតស៊ូកុំឲ្យប្រជាពលរដ្ឋខ្មែរក្រោកឡើងយុវជនក្រោកឡើងតស៊ូដើម្បីទាមទារយុត្តិធម៌រកគេហៅថាការពារផលប្រយោជន៍ជាតិរបស់ខ្លួនអញ្ចឹងហ៊ុនសែនគំរាមប៉ុន្តែបើសិនគាត់ឈាមជើងចូលដល់ហួរអាមតតក្រហមដើម្បីដាក់គេធ្វើច្បាប់ដាក់ប្រជាពលរដ្ឋខ្មែរនៅជាក្រៅច្បាប់ហើយនឹងភាពរាជជននេះគឺយើងយកអាហ្នឹងទៅព្រួយដល់ដំណាក់ការឈានចូលដល់8ទសវត្ស80និងរបបប៉ុលពត